យួនប្រតិកម្មណាអត់ទេបើសិនតែជាស្តង់ដាក្នុងកិច្ចការការទូតណាមេដឹកនាំប្រទេសមួយប្រតិកម្មជាមួយប្រទេសមួយលុះត្រាតែមេដឹកនាំប្រទេសនោះគាត់ប្រតិកម្មជាមួយយើងឥឡូវទីដូចជារដ្ឋមន្ត្រីរបស់យួនហ្នឹងគាត់ប្រតិកម្មគាត់ស្រែកថាមិនអោយកម្ពុជាជីកព្រៃជីកនឹងទេឬក៏នាយករដ្ឋមន្ត្រីស្រែកថាកុំគួរជីកព្រៃជីកនឹងវាធ្វើឲ្យប៉ះពាល់ដល់ផលប្រយោជន៍យួនអាហ្នឹងចាំលោកហ៊ុនសែនឆ្លើយតបឬក៏ស្រែកលោឡាចុះនេះមានណាមានមេដឹកនាំយួនមួយណាដែលប្រតិកម្មជាមួយនឹងលោកហ៊ុនសែនអត់មានទេហើយគាត់ទម្លាប់គាត់ខឹងសម្បាជាមួយនឹងអ្នកចូលជេអ្នកចូលរិះគន់ជាពិសេសគាត់ឃើញថាអ្នករិះគន់គាត់ជាបរតយុទ្ធហ្នឹងមានចំនួនជាង 2,000 នាក់ដែលរិះគន់គាត់ថាកុំគួរអីជីកព្រះជីកធ្វើឲ្យខាតអីចឹងតែប៉ុន្តែយើងនិយាយទៅខ្ញុំមិនចេះភាសាយុទ្ធចឹងខ្ញុំអត់ដឹងថាគេនិយាយអីខ្លះប៉ុន្តែគាត់ប្រតិកម្មខ្លាំងជាមួយនឹងប្រជាជនយុទ្ធដែលប្រតិកម្មជាមួយនឹងលោកហ៊ុនសែននេះវាមិនស័ក្តិសមជាមេដឹកនាំប្រទេសមួយដែលត្រូវប្រតិកម្មជាមួយនឹងប្រជាពលរដ្ឋគេចឹងទេលុះត្រាតែនយោបាយរដ្ឋាភិបាលគាត់ប្រតិកម្មឬក៏រដ្ឋាភិបាលយោនគាត់ប្រតិកម្មអានឹងចាំយើងបកស្រាយឬប្រតិកម្មទៅអានេះគ្រាន់តែប្រជាពលរដ្ឋវាមានប៉ះពាល់ជាមួយនឹងប្រតិកម្មការទូតដែរហេតុអីបានលោកហ៊ុនសែន20ឆ្លងស្ដោលស្រេកលោឡាពាសវាពាសការអញ្ចឹងឥឡូវដោយលោកពលៈបាននិយាយថាឃើញទាំងអើទាំងកូននេះប្រតិកម្មជាមួយនឹងលោកប្រធានបើជាការពិតទៅគាត់ស្រេកលោឡាខ្លាំងនេះគាត់បញ្ចេញកំហឹងដាក់យោនប៉ុន្តែគាត់ឃើញដោយសារឃើញលោកប្រធានសំរងស៊ីគាត់សរសេរអំពីការផលប្រយោជន៍ជីកព្រៃជីកគូដននៅចូលនេះតើវាមានផលប្រយោជន៍អីខ្លះសម្រាប់ប្រជាជាតិខ្មែរយើងណាពីលោកប្រធានក៏បានបញ្ជាក់ដែរក្នុងហ្នឹងថាវាមានផលប្រយោជន៍ជាប្រវត្តិប៉ុន្តែវាតិចតួចប៉ុន្តែបំរើឲ្យនយោបាយបរទេសនិយមហ្នឹងវាច្រើនជាងផលប្រយោជន៍សម្រាប់ប្រទេសជាតិអាហ្នឹងបានលោកហ៊ុនសែនគាត់ខឹងខ្លាំងដល់ខឹងខ្លាំងឃើញលោកប្រធានសំរងស៊ីនិយាយអញ្ចឹងទៅឃើញគាត់ថាលោកប្រធានសំរងស៊ីហ្នឹងគឺទ្រាំទ្រយួនដូច្នេះគាត់ភ័យស្លំស្លោមែនទេដោយសារបើសិនណាលោកប្រធានសំរងស៊ីទៅសេអញ្ចឹងគាត់ថាគាត់ថាលោកប្រធានសំរងស៊ីហ្នឹងគ្រប់ទ្រយួនដើម្បីកុំឲ្យលោកហ៊ុនសែនឬក៏ចិត្តហ្នឹងជីកព្រះជីកនឹងបានសម្រេចអញ្ចឹងហើយគាត់ភ័យស្លំស្លោគាត់ស្រែកដុល្លារដាក់យួនដាក់លោកប្រធានអញ្ចឹងទៅអានេះវាជាទម្លាប់របស់គាត់ទេកាលណាគេធ្វើអ្នកណាហ៊ាននិយាយឲ្យប៉ះពាល់ដល់ការកាន់អំណាចតពូគាត់គឺគាត់តែងតែមានប្រតិកម្មចឹងឯងហើយមានរឿងអីដែលនៅពីក្រោយហ្នឹងធ្វើឲ្យខាតប្រយោជន៍គាត់ហ្មងគាត់ខ្លាចបាត់បង់យ៉ាងម៉េចអានឹងតិចទៀតយើងនឹងបន្តចឹងយើងមានប៉ុណ្្នឹងសិនសម្រាប់ទៅឲ្យលោកសៀតាបន្តចុះបាទសូមអរគុណអរគុណលោកអេលីមិញដែលបានធ្វើការចំណាប់អារម្មណ៍ដំបូងនៃកម្មវិធីរបស់យើងហើយក្នុងនោះក៏ឃើញមានប្រិយមិត្តសកជនបានចូលទស្សនានិងខមមិនចូលជាច្រើនដែរតែមិនទាន់ពាក់ព័ន្ធទៅនឹងប្រធានបទឬក៏ការផ្ដល់នៅគំនិតច្បល់អំពីអត្ថប្រយោជន៍នៃការជីកព្រែកប៉ះពាល់បរិស្ថានប៉ះពាល់ដល់សុខទុក្ខជីវភាពរបស់ប្រជាពលរដ្ឋយ៉ាងណាគឺអត់ទាន់ឃើញមានខមមិនរបស់បងប្អូនយើងដែលចូលទស្សនានឹងនៅឡើយទេហើយអ្វីដែលលោកលីមេងបានលើកឡើងខ្ញុំក៏មានវីដេអូខ្លីមួយដែរមុននឹងប្រកល់ពេលវេលានឹងប្រធានបទជួនលោកសជាតាបាទអញ្ចឹងសូមអរត្រីមន្តទស្សនជនក៏ដូចជាវាគុណយើងទាំងពីររូបទស្សនានៅវីដេអូនឹងការប្រតិកម្មរបស់លោកហ៊ុនសែនសូមគ្រប់ជ្រុងបាទខ្ញុំសង្កេតតាមមេដល់ដល់វៀតណាមនឹងទទួលយកនៅការពុតមួយថាមូលហេតុអីបានហ៊ុនសែននិយាយទៅដែលវេទាសាធារណៈហើយផ្សាយបន្តបន្តបែបនេះមូលហេតុជាប់ខ្លប់បានប្រាប់មេដឹកនាំវៀតណាមហើយ
កាលពេលមុនមានជាង 2,000 អ្នកចូលជេរខ្ញុំក្នុង Facebook ក្រោយមកខ្ញុំប្រាប់មេដឹកនាំបញ្ឈប់ការជេរខ្ញុំលើក្នុង Facebook 2016 2017 2,000 អ្នកជាងចូលជេរខ្ញុំក្នុង Facebook បន្តក្រោយមកខ្ញុំប្រាប់ហើយឥឡូវកាសែតវៀតណាមស្រីវៀតណាមគឺផ្សាយវាយប្រហារលើអានោះខ្ញុំត្រូវតែឆ្លើយតបជាចំហដោយសំលេងហ៊ុនសែនតំណាងឲ្យជាតិខ្មែរតាមងបាទនេះគឺជាវីដេអូតែការបកស្រាយរបស់លោកហ៊ុនសែនដែលប្រតិកម្មនេះគឺមិនមែនប្រតិកម្មទៅអ្នកដឹកនាំនៃប្រទេសវៀតណាមទេគឺប្រតិកម្មទៅប្រជាពលរដ្ឋប្រតិកម្មទៅអ្នកកាសែតដោយដូចនេះបានលើកឡើងអញ្ចឹងបាទអញ្ចឹងហើយយុគមិននេះគឺគាត់បានលើកឡើងពីបញ្ហាជីព្រែកប្រតិភូណននេះហើយប្រិមត្តសិកជនក៏បានឃើញអំពីអ្នកវិភាគបណ្ឌិតមួយចំនួនហ្នឹងក៏ចាប់ដើមចាប់សាស្ត្រាជ្រាវចាប់ដើមលើកឡើងពីអធិយោជពីអ្វីផ្សេងផ្សេងហ្នឹងហើយក៏បានភ្ជាប់ជាមួយនឹងការសរសេរការយល់ឃើញរបស់លោកទៀនសំស៊ីដែរជាពិសេសគឺលោកហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីឡើងតាមជើងខាងអឺហ្នឹងក៏បានប្រតិកម្មខ្លាំងខ្លាំងទៅការលើកឡើងរបស់លោកប្រធានសំស៊ីដែរបាទអញ្ចឹងខ្ញុំក៏សូមបកគលពេលវេលាតើលោកសុជាតាមានចំណាប់អារម្មណ៍យ៉ាងណាពាក់ព័ន្ធទៅនឹងការលើកឡើងរបស់លោកហ៊ុនសែនពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍ខ្លៅអំពីការគម្រោងជីកព្រែកពូណោះនេះបាទអញ្ចឹងសូមគ្រប់ចេញលោកសុជាតាបាទជាថ្មីម្ដងទៀតសូមលោកអ្នកខ្ញុំសូមប្រាប់ហើយគុំទៅតែរាជធានីរបស់អង្គបងប្អូនជួយទាំងអស់ដែលកំពុងតាមដានការផ្សាយរបស់ភេកវិភាគសំស៊ីនៅថ្ងៃនេះបាទខ្ញុំសូមឆ្លើយចំពោះប្រតិកម្មរបស់លោកហ៊ុនសែនពីបញ្ហាប្រតិកម្មប្រតិកម្មទៅនឹងប្រជាពលរដ្ឋវៀតណាម2000អ្នកដែលរិះគន់គាត់នឹងយើងនឹងច្បាស់ថាលោកហ៊ុនសែនកុំឲ្យថាអ្នកតូចអ្នកធំតអ្នកធម្មតាអ្នកអីសាមញ្ញអីធម្មតាតែទៅសេខមមិននៅក្នុងភេករបស់គាត់គាត់តែក្តៅក្ហាយឬគាត់ដូចឆេវឆាវឬហឹងសាអញ្ចឹងគាត់មិនសូវស្ដាប់គេទេឲ្យតែមានប្រតិកម្មអីគឺគាត់មិនចង់ឲ្យអ្នកណាប្រតិកម្មជាមួយគាត់ទេអាហ្នឹងជាបញ្ហាដែលលោកហ៊ុនសែនចរិតរបស់គាត់អញ្ចឹងហើយចំពោះបញ្ហាប្រតិកម្មនេះគឺជារឿងក្តៅសម្រាប់លោកហ៊ុនសែនទៅដល់ហ៊ុនគឺថាគាត់ព្រោះតើតាមមហិច្ឆតារបស់ចិនគឺថាបើគាត់គិតគឺថាប្រតិកម្មនេះជាផ្លូវសេដ្ឋកិច្ចបើគាត់គិតពីសេដ្ឋកិច្ចគិតពីវាសនាប្រទេសកម្ពុជាគាត់មិនមែនទៅធ្វើមកដល់រឿងអាក្រក់ដល់សប្តាហ៍នេះគឺថាគាត់បំផ្លាញទាំងអស់ក្រោយពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសគឺថាសហភាពអឺរ៉ុបសហគមន៍អន្តរជាតិទាំងអស់គេចង់ជួយប្រទេសកម្ពុជាឲ្យមានការរីកចម្រើនទៅមុខឲ្យទាន់នឹងប្រទេសគេដទៃទៀតគឺថាលោកហ៊ុនសែនត្រូវលោកហ៊ុនសែនបំផ្លាញស្ទឹកគឺថាផ្លាញ់ទីជាតៃរលីគណៈបកសង្គ្រោះជាតិបាទក៏បើលោកហ៊ុនសែនគិតពីសេដ្ឋកិច្ចជាតិគិតវាសនាប្រទេសជាតិមិនមែនគាត់ឲ្យគេដក ABA 20% បំផ្លាញការងាររបស់ពលកម្មករពលករហើយគាត់វាសំខាន់គឺសេដ្ឋកិច្ចជាតិយើងផ្ដោតទៅលើការងារបើប្រទេសយើងអត់ការងារធ្វើអីហើយគាត់បំផ្លាញជាតិស្ទើររលីអស់ហើយដូចជាបងប្អូនដឹងស្រាប់ហើយគាត់បំផ្លាញព្រៃឈើធនធានណាចង់រងាយអស់ពីប្រទេសកម្ពុជាគឺខ្ញុំនៅចាំកាលឆ្នាំ2014ទីលោកប្រធានសំស៊ីគាត់ជើញទៅមើលព្រៃឈើនៅព្រៃឡង់ពេលទទួលព័ត៌មានថាលោកប្រធាននឹងជើញទៅព្រៃឡង់ដើម្បីពិនិត្យមើលព្រៃឈើគឺក្រុមហ៊ុនយួនមួយឈ្មោះរ៉ូបឺតហ្នឹង
រូបឺតនឹងក៏ក្រុមហ៊ុនយួនគឺថាអភិវឌ្ឍវិស័យដាំកស៊ូឯងប៉ុន្តែហ៊ុនសែនរដ្ឋាភិបាលហ៊ុនសែនអនុញ្ញាតឲ្យក្រុមហ៊ុននឹងទៅកាប់អំផ្លាញព្រៃឈើនៅព្រៃឡង់បងប្អូនឃើញក៏លើព័ត៌មានលោកសំស៊ីជើញទៅព្រៃឡង់នឹងគឺថាក្រុមហ៊ុននឹងគឺថាដឹកឈើចេញទៅទាំងយប់ចេញទៅទាំងយប់ទាំងថ្ងៃហើយអាឈើដែលសល់ប្រហែលដឹកចេញទៅមិនទាន់គឺថាយកអាបុលយកគ្រឿងចាក់ឲ្យកាយលុកកុំឲ្យលុកសំស៊ីជើញទៅឃើញផ្ទាល់ពេលនឹងលោកប្រធានទៅដល់កដាលកដាលព្រៃឡង់បងប្អូនឃើញអាណត្តិអាធំព្រៃឈើតិចអស់គឺថាសល់វាលហោរឋានខ្ញុំឃើញអាណត្តិប្រទេសជាតិអាណត្តិស្រុកខ្ញុំបានទៅជើញទៅជាមួយលោកប្រធានដែរតាមហ្នឹងគឺថាយើងបងប្អូនមើលទៅក្នុងរូបហ្នឹងស្អីអាពេលពីខ្នងជាតិមកឃើញព្រៃឈើឃើញព្រៃគណៈចូលផុតប្រហែលជាប្រមាណ100ម៉ែត្របងប្អូនលហោលហើយឃើញអស់ហើយគាត់សម្បត្តិព្រៃឈើយើងអាហ្នឹងទឹកទៅព្រៃឈើនៅធនធានធម្មជាតិរ៉ែមាសរ៉ែស្អីច្រើនណាស់ឯព័ត៌មានថ្មីថ្មីបងប្អូនឃើញវៀតណាមចាប់បានមាស6តោនសួរថាណប់ចេញពីស្រុកខ្មែរតែយើងគិតមើលថាហ្នឹងគាត់ចាប់បានម្ដងចុះ10ឆ្នាំមុនតែមាសរ៉ែយើងយកចេញទៅចិនតាមយួនទេគឺចាប់បានហើយសួរថាសកម្មភាពធនធានរបស់ប្រទេសជាតិហ្នឹងបានបងប្អូនចូលជាតិទេតែសេដ្ឋកិច្ចជាតិហ្នឹងហ៊ុនសែនថាខ្ទេចបែកជីកថាដើម្បីសេដ្ឋកិច្ចជាតិសេដ្ឋកិច្ចជាតិស្អីមានតែទឹកណែជារិះទេដែលជីកប្រែកវាធម្មតាតែជីកទៅប៉ះលើដីស្រែដីចការជាប្រវត្ត3ខែឃើញទេតែហើយតែប៉ះបោជារិះ3ខែច្បាស់ទៀតមានការយំស្រែកទៀតហើយហើយដឹងស្រាប់ហើយរដ្ឋាភិបាលតកោហូតនេះមិនដែលមើលសុខទុក្ខជារិះទេគឺថាត្រូវការយកដីឃ្លីគេយកដីឃ្លីគេបើថាអភិវឌ្ឍឲ្យជារិះមានការរីកចម្រើនផងកុំអភិវឌ្ឍបម្រើហច្ចតាផច្ចិនណាប្រែកជីកណាហើយថាគម្រោងនេះធ្វើយ៉ាងបញ្ញាបញ្ញាបំផុតឯតួយើងទឹកទឹកមើលប៉ណ្ណេះបានមិនដែលថាទីតែកដល់ពិបាកស្អីខ្ញុំចង់អភិវឌ្ឍប្រទេសដូចយើងប្រាប់ពីមុនមកតែនៅគ្រប់លទ្ធិជាតែបតៃទៅខ្វះអីបរទេសខ្វះអីទីជួយស្រុកខ្មែរនោះគឺអីគាត់មកគិតឲ្យគាត់ធ្វើឲ្យគាត់ដឹកនាំធ្វើឲ្យប្រជារាស្ត្រក្តៅក្រហាយមានចំណាក់ស្រុកច្រើនដែលប្រវត្តិប្រទេសកម្ពុជាដែលមានពលរដ្ឋខ្មែរអាណាចក្រចាក់ចំណាក់ស្រុកទៅធ្វើការខ្ញុំគេនៅប្រទេសផ្សេងផ្សេងដូចសំងៃមិនទេបងប្អូនឃើញនៅប្រទេសថៃខ្ញុំនៅទីហ្នឹងខ្ញុំឃើញមានវិញមករួមនៅសក់គេឃ្លៀតចោលសក់កណាត់របស់ខ្លួនចោលរបស់ម្ដាយចាស់ចាស់នៅផ្ទះមកធ្វើការដើម្បីរស់ចាំកូនចៅហើយកូនគេអាចរស់សោតទេដោយសាររបបតកូលហ្នឹងធ្វើបាបជារីច្រើនណាហើយក៏មកធ្វើប្រេកជីកដើម្បីអីផ្លូវសេដ្ឋកិច្ចជាតិគ្មានទេគ្មានទៅស្អីណាប្រេកជីកសេដ្ឋកិច្ចបើគាត់ឆ្លាញ់ប្រទេសជាតិគាត់រក្សាទីជាតិតៃក្រោយកិច្ចព្រមព្រៀងគាត់ត្រូវតែគោរពកិច្ចព្រមព្រៀងក្រុងប៉ារីសហ្នឹងគឺប្រទេសជាតិយើងដើរលឿនទៅមុខបាត់ហើយមិនទុកឲ្យតតកូលគាត់ប្លាយពីឪរហូតដល់កូនទៀតឥឡូវកូនហ្នឹងខំរឿងប្រេកជីកហ្នឹងខ្លាំងខ្លាំងមែនតើហើយប្រេកជីកហ្នឹងខ្ញុំថាវាដូចលោកប្រធានសំទីថាវាប៉ះពាល់បរិស្ថានផងប៉ះពាល់លើដីស្រែជាកសិករផងហើយចាំមើលបងប្អូនចាំមើលឥឡូវតាមដានមើលទៅពីអនុវត្តអាផែនការប្រេកជីកហ្នឹងគឺប៉ះពាល់ដីស្រែជារាជច្បាស់ជាទឹកណែកទៀតហើយនៅ3ខែទៅគឺថាបើសិនថាគាត់ថាអភិវឌ្ឍចឹងចុះប៉ុន្តែតែຕ້ອງធ្វើបាបជារិះយកដីគេបើថាហាងឆេងដីគេប្រហែល1ម៉ែត្រការ៉េ10ដុល្លារចឹងគឺយើងចង់អភិវឌ្ឍប្រេកជីកហ្នឹងយើងឲ្យគេ20ដុល្លារទេជារិះគេសบายចិត្តទេគេសบายចិត្តគេអាហ្នឹងគេថាអភិវឌ្ឍដល់ជារិះຕ້ອງអភិវឌ្ឍតាមផែនការចិនហើយយើងហ្នឹងជំរឿនយើងមានតែកុំបាច់ទៅជីកប្រេកជីកហ្នឹងខូចបរិស្ថានខូចស្អីយើងដំណោះស្រាយធ្វើបំផុតយើងធ្វើអភិវឌ្ឍខ្សែរថភ្លើងទៅពីប៉ោយប៉ែតថៃខៃមកខ្មែរទៅដឹកជញ្ជូនស្រួលផងហើយធ្វើការធ្វើដំណើរហើយវាលឿនទៀតហ
ីខ្វះអីយើងអាវត្តផ្លូវដែកទៅវាអត់ខោយទេយ៉ាងបាច់ទៅធ្វើតិចទៅអីអានឹងមានស្រាប់ផងលោកសិជាតាបាទបាទបាទផ្លូវផ្លូវរត់ផ្លូវហ្នឹងគឺពីភ្នំពេញទៅកំពង់សោមពីអីហ្នឹងគឺមានស្រាប់វាគ្រាន់តែអភិវឌ្ឍវាតិចទៅគឺអាចការកាត់បន្ថយលើការដឹកជញ្ជូនហ្នឹងគឺបានច្រើនហើយមែនទេលោកសិជាតាបាទបាទបាទយើងដឹងហើយថាយើងអភិវឌ្ឍខ្សែរត់ភ្លើងទៅវាចំណេញជាងចំណេញពេលវេលាហើយចំណេញអស់សម្រាប់ឲ្យជារៀបយើងធ្វើដំណើរតាមរត់ភ្លើងផងខ្ញុំមើលនៅប្រទេសថៃគេចេញគេចង់តែលេងស្រុកខ្មែរទៅប៉ោយប៉ែទៅអីគេជិះទៀតភ្លើង40បាត40អីគេស្រួលលឿនហើយជិះតែ2 3ម៉ោងឯងលឿនជាងឡានទៀតហើយគេដឹកបញ្ជូនតំណែងធំធំចូលទៅប៉ោយប៉ែចូលទៅស្រុកយើងហ្នឹងគេស្រួលហើយហើយបើអភិវឌ្ឍអតិភ្លើងស្រុកខ្មែរវិញអត់ទេលបឿន40គីឡូម៉ែត្រក្នុង1ម៉ោងហើយហើយសុយនឹងបុកឡានទៀតអីហើយអត់មានរៀបចំឲ្យត្រឹមត្រូវបងហើយឥឡូវមកទិញក្បាលអតិភ្លើងចាស់ចាស់ពីស្រុកជប៉ុនមកហ្នឹងយកមកលបឿនលឿននេះងាប់ហើយងាប់គេងាប់ឯងហើយវិជារិះហ្នឹងតែធ្វើដំណើរតាមផ្លូវស្នល់តាមធ្វើដំណើរតាមរថយន្តតាមផ្លូវអតិភ្លើងបុកងាប់អស់ហ្នឹងបើសិនថាមិនរៀបចំស្រួលបួលហ្នឹងតិចតិចលឺតែបុកឡានតិចតិចលឺបុកឡានហើយលបឿនឃើញហ្នឹងជួនកាលពីភ្នំពេញបាត់ដំបងសូម្បីតែខែអត់ដល់ដល់អតិភ្លើងយើងហើយផ្លូវយើងដាច់ផ្លូវដាច់អីហ្នឹងហើយយើងទៅអភិវឌ្ឍអីប្រែជីកស្អីតែជីកហ្នឹងមានចំណេញស្អីខាក់ពេលវេលាហើយខូចបរិស្ថានខូចស្អីទាំងអស់ខូចតាមភពទឹកភពអីទឹកប្រៃចូលទឹកសាបហ្នឹងច្រើនណាអីអញ្ចឹងដែលនេះជាហ៊ុនសែនបើសិតសិតសេដ្ឋកិច្ចហ្នឹងអានេះបើសិតសក់គិតមិនបាច់ដល់អភិវឌ្ឍអីជីកអីជីកហ្នឹងទេបើគាត់យើងគិតឲ្យពីបោះឆ្នោត93មកអត់ហើយគេរៀបចំឲ្យស្រុកយើងមានសន្តិភាពមានទីជាតិដៃទៅតាមលោកហ៊ុនសែនគោរពក៏មិនតិចដាក់បាក់ឆាងទៅអីគឺថាខ្មែរយើងលឿនណាគេជួយច្រើនគេជួយជំនួយអត់ដំណងច្រើនមិនចាំឥឡូវដល់លីស្រុកលីទេអស់ហើយចំណាក់ស្រុកអស់ហើយទឹកភ្នែកដូចបងប្អូនឃើញរដ្ឋាភិបាលហ្នឹងយកតែដីវិជារិះទឹកភ្នែកទឹកសម្បោបានថ្ងៃនេះឃើញនៅភ្នំកលេនស្រុកកលេនខេត្តព្រះវិហារដុតផ្ទះវិជារិះគ្នារត់ចូលព្រៃទាំងម៉ែទាំងកូនអត់អីហូបហើយអត់បានរៀនសូត្រអនាគតកូនក្មេងទៅខ្ញុំតាំជួបបងស្រីមួយមកគ្រួសារគាត់រត់មកប្រទេសថៃគាត់និយាយផងយំជាមួយខ្ញុំផងអនាសាយថារបបនេះធ្វើបាបវិជារិះខ្មែរធ្ងន់ធ្ងរណាហើយមកធ្វើអីផ្លូវសេដ្ឋកិច្ចគឺគាត់ដើម្បីអំណាចតកូលគាត់ទេឬថាគាត់ធ្វើព្រេចជីកនេះគឺធ្វើតាមបញ្ញាបញ្ញាឬថាដើម្បីបំពេញបំណងហិច្ចតារបស់ចិនគុំនេះដើម្បីឈានពានប្រទេសជិតខាងផងជាផ្លូវយុទ្ធសាស្ត្រទេមិនមែនជារឿងដែលជាផ្លូវសេដ្ឋកិច្ចស្អីសេដ្ឋកិច្ចស្អីបើចិនគ្រប់គ្រងទាំងអស់ហ្នឹងផ្លូវព្រេចជីកនេះគឺថាឲ្យចិនបកគោលឲ្យចិន50ឆ្នាំ50ឆ្នាំហើយបើសិនតែខ្មែរយើងមានស្អីត្រូវទៅដឹកតំណែងតាមផ្លូវទឹកហ្នឹងបើស្អីគេបិទទាំងអស់រោងចក្រអីចឹងអាលាយអស់ហើយដឹកតំណែងស្អីខ្មែរដឹកតំណែងអីបើសិនណាបើទីផ្សារអត់រដូវស្វាយយកជារៀបយកអត់មានទីផ្សារយកស្វាយចាក់ចោលរដូវស្អីគឺថាអត់មានទីផ្សារហើយដឹកតំណែងទៅណាផ្លូវសេដ្ឋកិច្ចស្អីគឺថាដូចលោកប្រធានថាជាផ្លូវយុទ្ធសាស្ត្ររបស់ចិនដើម្បីដឹកសម្ភារៈសត្វផោះយោធាចិនខំតបចិនកុំឲ្យថាកាត់តាមយួនដោយសារចិននៃយួននោះវាមិនត្រូវគ្នាអញ្ចឹងមានស្រាប់កាត់លាវមកតាមច្រកហ្នឹងទេគឺថាជាយុទ្ធសាស្ត្រផ្លូវយុទ្ធសាស្ត្ររបស់ចិនដូចផ្លូវលឿនលឿនរបស់ចិនអញ្ចឹងគឺថាក្នុងន័យហ្នឹងសំមានអីទៅជាផ្លូវសេដ្ឋកិច្ចចំណេញដល់ប្រទេសជាតិខ្មែរទេដល់ដូចខ្ញុំនិយាយហ្នឹងហ្នឹងហើយខ្ញុំចូលរួមប៉ុណ្ណឹងសិនទៅហើយលោកខ្ញុំសូមបន្ថែមពីបងជាតាបន្តិចឬដឹងដល់លោកពលះបាទការពិតយើងត្រូវទទួលស្គាល់ណាក្នុងនាមយើងជាពលរដ្ឋខ្មែរហើយយើងមើលហើយសាររបស់លោកប្រធានដែលធ្វើឲ្យការចាក់ចំតបៅរបស់លោកហ៊ុនសែនហ្នឹងរបស់តកូលហ៊ុនធ្វើឲ្យច្រឡោតទាំងអើទាំងកូនហ្នឹងហើយការពិតហ៊ុនម៉ាណែតអត់ឃើញច្រឡោតទេតើតែឪបញ្ជាថាអើអាកូនឯងជេរវាតិចហ្នឹង
អាហ្នឹងបាទអនុហ៊ានជេរអញ្ចឹងមកជាតាមើលយើងមើលតាំងពីឡើងកាន់អំណាចធ្វើជានាយករដ្ឋមន្ត្រីមកអាកូនហ្នឹងស្ងៀមទុកឲ្យឪចេញមុខអញ្ចឹងម្សិលមិញនេះពេលដែលលោកប្រធានចេញសារហ្នឹងធ្វើឲ្យចាក់ចំតបៅចាក់ចំតបៅបោះបោះតកូលហ្នឹងអញ្ចឹងឪស្រែកថាអាកូនហ្នឹងស្រែកព្រោះអីអត់បានទេតែអត់ស្រែកអត់បានអញ្ចឹងទាំងពីរនេះយើងឪកូនត្រូវតែស្រែកអញ្ចឹងហើយវាចំតបៅហ្នឹងបានធ្វើឲ្យច្រឡោតទាំងឪទាំងកូនហ្នឹងឥឡូវយើងនិយាយអំពីផលចំណេញផលចំណេញហើយនឹងការខាតបង់របស់ប្រទេសជាតិយើងអរលោកខុនសានប្រាប់ហ្នឹងគាត់ខ្ញុំជឿតសួរដែរអញ្ចឹងលោកលីនីសុំបកស្រាយចាស់ចូលទៅក្នុងសំណួរខ្ញុំត្រៀមទុកទៅហើយបាទសូមអញ្ជើញបាទនិយាយពីផលចំណេញដែលលោកជាតានិយាយមិញហើយនឹងខាតអំពីការជ្រែកការគ្រប់គ្រងអំណាចពីចិនមកកម្ពុជាយើងមើលឃើញផលចំណេញបើសិនណាការជីកប្រេជីកនេះធ្វើទៅតាមស្តង់ដារអន្តរជាតិឬការគ្រប់គ្រងប្រទេសជាតិដោយឯករាជ្យអត់មានការជ្រៀតជ្រែកពីបរទេសយើងនិយាយឲ្យខ្លីទៅมันមានការជ្រៀតជ្រែកពីយួននឹងចិនគឺយើងជីកប្រេជីកនេះទៅគឺចំណេញឥឡូវហេតុអីបានជាយួនខំប្រឹងជំទាស់ខ្លាំងម៉េចពីព្រោះអីវាភូមិសាស្ត្រនយោបាយដល់ភូមិប៉ះពាល់ជាមួយនឹងភូមិសាស្ត្រនយោបាយធ្វើឲ្យយួននឹងខ័យស្លន់ស្លោខ្លាចអញ្ចឹងហើយបានយួនខំប្រឹងជំទាស់ពីការជីកប្រេជីកនេះបើលោកហ៊ុនសែនខ្ញុំឃើញម្សិលមិញគាត់និយាយ1ម៉ោងជាងគាត់និយាយតែចំណេញគាត់អត់និយាយពីខាតទេអញ្ចឹងយើងនិយាយពីចំណេញតាមលោកហ៊ុនសែនសិនចុះហើយខ្ញុំសុំនិយាយពីការចំណេញតាមលោកហ៊ុនសែនដែលគាត់ថាវាចំណេញវាផលប្រយោជន៍ជាតិហើយយើងទទួលស្គាល់ថាហ្នឹងបើសិនណាប្រទេសជាតិយើងការដឹកនាំប្រទេសជាតិយើងដោយឯករាជ្យមិនស្ថិតក្រោមការគ្រប់គ្រងរបស់ចិននិងយួនគ្រប់គ្រងរបៀបអាណានិគមបែបថ្មីដែលចិនប្របលលហ៊ុនសែនទៅណាបានតាមចិត្តនេះអញ្ចឹងបើមិនស្ថិតក្រោមការគ្រប់គ្រងរបស់ចិនណាគឺកម្ពុជាពិតជាចំណេញប្រជាពលរដ្ឋខ្មែរពិតជាចំណេញដោយសារតែដោយលោកហ៊ុនសែនបានរៀបរាប់ហើយណាការដឹកជញ្ជូនការអីហ្នឹងវាចំណេញចាប៉ុន្តែក៏ចំណេញម្យ៉ាងដែរពេលហ្នឹងពេលជីកទៅហើយប្រជាពលរដ្ឋខ្មែរមកលៀនក្បៀស6ហ្នឹងមកលៀនជាគឺរងទឹកណែដោយបងជាតាបានលើកឡើងមកអញ្ចឹងណាចំណេញតកូលហ៊ុនទៀត1ក្បៀសមកលៀនអ្នកមិនតិចទេណាដែលត្រូវរងទឹកភ្នែកដោយរបបតកូលហ៊ុនជីកភេជីកនេះបើសិនណាគាត់មិនដោះត្រាយអំពីផលប៉ះពាល់ចំណេញតែសេដ្ឋកិច្ចតិចតួចទេបើសិនណាយើងមើលទៅអាសេដ្ឋកិច្ចជាតិហ្នឹងវាចូលតិចតួចទេជាមួយនឹងក្រុមហ៊ុនឯកជនហ្នឹងវាចូលតិចតួចទេឥឡូវបើប្រៀបធៀបអាផ្លូវដែកនិងផ្លូវទឹកដោយបងជាតាលើកឡើងតាមពុតខ្ញុំអត់ដឹងឃើញរឿងផ្លូវដែកដែលមានស្រាប់ទេអរគុណបងជាតាបានលើកឡើងអំពីផ្លូវដែកដែលមានស្រាប់ឥឡូវបើសិនណាចង់ការឲ្យអភិវឌ្ឍឬក៏សេដ្ឋកិច្ចជាតិយើងនឹងបានរីកចម្រើនបានល្អមែនអំពីការដឹកជញ្ជូនណាដោយលោកប្រធានគាត់លើកឡើងអំពីខេត្តព្រះសីហនុហើយខេត្តកពតបងជាតាបានលើកឡើងការពុតយើងមានតាផ្លូវដែកជាប់ជាមួយនឹងខេត្តកពតខេត្តកែបហើយផ្លូវដែកហ្នឹងគឺជាប់ជាមួយនឹងឆ្នេរសមុទ្រទៀតដូចជានៅភូមិត្បាំងបើផ្លូវដែកហ្នឹងនៅជាប់ជាមួយនឹងភូមិត្បាំងបើហ្នឹងគេហៅថាត្បាំងបើព្រែកត្បាំងបើហ្នឹងឬនៅខាងលើហ្នឹងតិចហ្នឹងគឺមានព្រែកពីរហ្នឹងគឺជាប់ជាមួយនឹងឆ្នេរសមុទ្រខេត្តកពតតែម្ដងបាទជាប់ជាមួយឆ្នេរសមុទ្រហ្នឹងចេះរឿងអីដែលมันអាចអភិវឌ្ឍផ្លូវដែកហ្នឹងទៅហើយអត់មានប៉ះពាល់ដល់ផលប្រយោជន៍ប្រជាជនទៀតឥឡូវយើងឃើញការធ្វើផ្លូវលបឿនលឿនណាបងចេតាដោយលោកសាវលៈបានដឹងទេរឿង
សងសំណងដីក្នុង1ម៉ែត្រការ៉េប្រមាណ500រៀលជូនប្រជាពលរដ្ឋតែ1000រៀលកន្លែងខ្លះជូនប្រជាពលរដ្ឋមិនមែនស្តង់ដាតាមតម្លៃទីផ្សារដោយបងជាតាថាបើស្តង់ដា10ដុល្លារឲ្យ20ដុល្លារនៅហ៊ុនសែននៅអត់មានឲ្យចឹងទេគឺស្តង់ដាហ៊ុនសែនឲ្យយ៉ាងច្រើន500រៀលទៅ1000រៀលហ្នឹងស្តង់ដាហ៊ុនសែនហ្នឹងដែលរឹបអូសដីប្រជាពលរដ្ឋយកមកអភិវឌ្ឍឥឡូវយើងឃើញអាការអភិវឌ្ឍធ្វើផ្លូវល្បឿនលឿននេះខែផ្លូវល្បឿនលឿននឹងបោះអ្នកណាក្រុមហ៊ុនចិនណាឲ្យចិនគ្រប់គ្រងយក50ចាំឥឡូវមកព្រេជីពូនអត់ឥឡូវយើងផ្ដោតលើព្រេជីនេះសួរថាឲ្យចិនប្រហែលគ្រប់គ្រង50ចាំទៀតយកដាច់ណាធ្វើឲ្យជីព្រេជីចឹងយកទៅហើយសួរសំណងឲ្យពលរដ្ឋវិញប្រហែលពលរដ្ឋតាមពិតអ្នកនៅតាមតំបន់ហ្នឹងគាត់បានទូរស័ព្ទមកខ្ញុំគាត់បានផ្ញើសារជាសម្លេងមកខ្ញុំថាបងអើយពូជួយបញ្ជាក់ខ្ញុំតិចមើលគេជីកមែនអត់ថាគេជីកមីបើគេជីកមែនខ្ញុំងប់ហើយខ្ញុំខំប្រឹងរហូត30ឆ្នាំនាំធ្វើផ្ទះបាននៅនាំតិចតៃបានខ្ញុំដឹងអាលីអាលុតត្រឹមហ្នឹងមានតែចောင်းកសម្រាប់ខ្លួនហើយបើសិនណាគេធ្វើមែនណាផ្ញើសារជាសម្លេង class សរសេរជាអសខ្លះក៏ខលមកខ្ញុំឥឡូវព្រែជីកហ្នឹងជីកពីណាទៅណាជីកពីព្រែតកៅនៅឃុំសំរោងភូមិទៅចេញនៅព្រែតឯកនៅឃុំត្រៅស្លាស្រុកស្អាតព្រែតកៅឃុំសំរោងឃុំនៅទៅជាតិលេខ1ស្រុកទៀនស្វាយមកចេញនៅព្រែតឯកនៅឃុំត្រៅស្លាស្រុកស្អាតចេញទៅព្រែកតាហ៊ីងស្រុកកោះធំបានទៅកាត់ខេត្តតកៅខេត្តកពតចេញទៅកែបសួរថាប៉ះពាល់ប៉ុន្មានតាមរបាយការណ៍របស់សុនចន្ទថលថា 1.6 លានមានន័យថា160,000នាក់ដែលរងគ្រោះដោយសារព្រែកជីកហ្នឹងចុះឥឡូវហ៊ុនសែនបានគិតអំពីផលប៉ះពាល់ហ្នឹងមុននឹងធ្វើសម្រេចចិត្តថាជីកហ្នឹងតែសងសំណងដល់ពលរដ្ឋហ្នឹងថានៅផងណាហើយរួចមកអួតកែងកាងអីរឿងសេដ្ឋកិច្ចចំណេញជាតិហ្នឹងចំណេញត្រង់ណាឃើញលោកប្រធានសមរាស៊ីនិយាយអំពីប្រជាជនដែរមិនឃើញផលចំណេញលោកប្រធានវិភាគគាត់វិភាគសេដ្ឋកិច្ចគាត់ឃើញថាវាអត់ចំណេញចំណេញបំផុតហ្នឹងគឺចិនហេតុអីបានជាយួនចំទាស់ខ្លាំងណាស់ហេតុអីបានជាប្រទេសដែរជាមិត្តហ្នឹងគេចំទាស់គេស្នើសុំឲ្យយើងសិក្សាឲ្យបានច្បាស់ហ្នឹងមូលហេតុអីមូលហេតុវាភូមិសាស្ត្រនយោបាយយើងឃើញថាចិនកំពុងតែចង់ក្តោបក្តាប់អាស៊ីបូព៌ាជាពិសេសភូមិអាស៊ីហ្នឹងឯងចង់ក្តាប់កម្លាំងចង់ក្តោបសេដ្ឋកិច្ចនិងយោធាអញ្ចឹងហើយបានធ្វើឲ្យប៉ះពាល់ធ្វើឲ្យចិនហ្នឹងមានអំណាចបើសិនណាជីកព្រៃជីកនេះហើយយោធាចិនអាចឡើងគោកបានដោយសេរីហើយវាប៉ះពាល់ជាមួយនឹងយួនអញ្ចឹងហើយបានធ្វើយួននឹងគឺភ័យបារម្ភខ្លាចមែនតើបន្ទាប់ពីហ្នឹងមិនមែនធ្វើប៉ះពាល់យួនទេអាភេជីកហ្នឹងពេលតែជីកហើយខ្មែរអត់លុយសង50ឆ្នាំក្រោយត្រូវប្រគល់ឲ្យចិនដាច់មកដូចប្រទេសស្រីលង្កាទេស្រីលង្កាមិនចិនធ្វើកំពង់ផែឲ្យធ្វើកំពង់ផែឲ្យដល់ពេលចិននៅកាន់កាប់រហូតដល់គ្រប់អាណត្តិអត់មានលុយសងចិនយកកំពង់ផែចិនចំណេញរហូតតែឥឡូវចិនគ្រប់គ្រងសេដ្ឋកិច្ចនៅស្រីលង្កាបានតែស្រោបឥឡូវមកខ្មែរទោះតាមមូលហេតុអីបានចិនខំប្រឹងមកកម្ពុជាខ្លាំងណាស់មកខ្មែរខ្លាំងណាស់ពីព្រោះវាភូមិសាស្ត្រនយោបាយជាមួយនឹងយួនជាមួយនឹងថៃហើយជាមួយនឹងសហរដ្ឋអាមេរិកពីព្រោះអីកាលណាគ្រប់គ្រងខ្មែរបានយកមូលដ្ឋានតបមកដាក់នៅកម្ពុជាបានធ្វើឲ្យចិនមានអំណាចជាមួយប្រទេសជិតខាងជាពិសេសអាស៊ាននឹងជាមួយនឹងភូមាណាជាមួយនឹងហ្វីលីពីនជាមួយនឹងសហបារីសិទ្ធិប្រទេសជិតខាងជាប់គ្នានៅអាស៊ាននេះគឺចឹង
កាលណាចិនក្តោបកម្ពុជាបានហើយពេលនោះអាស៊ានដំណូលឬចិនគ្រប់គ្រងហើយពីព្រោះចិនយកតបមកដាក់បានហើយយើងឃើញនៅសមុទ្ររៀមចិនចេញចូលតាមអំពើចិត្តហើយកងតបចិនកងតបជើងទឹកចិនចូលតាមអំពើចិត្តហើយដែរមានអីដែលត្រូវចិនប្រហែលអញ្ចឹងហើយមហិច្ឆតាចិនគឺត្រូវតែជីកប្រជានេះឲ្យខានតែបានដើម្បីងាយគ្រប់គ្រងអាស៊ានទាំងមូលងាយគ្រប់គ្រងអាស៊ីទាំងមូលអញ្ចឹងគឺមហិច្ឆតាធំហ่ะអញ្ចឹងហើយបានជាយួនខំប្រឹងប្រតិកម្មខ្លាំងមែនទែនហ្នឹងគឺរឿងហ្នឹងហើយបងចេតាក៏នេះដែរថ្ងៃមុនខ្ញុំឡើងពីខេត្តទៅទីក្រុងបាងកកហ្នឹងក៏ឃើញនៅមុខតារាវិមានរដ្ឋាភិបាលរបស់ប្រទេសថៃហ្នឹងក៏យាមរដ្ឋថៃធ្វើបដកម្មដែរឲ្យរដ្ឋាភិបាលថៃប្រតិកម្មអារឿងការជីកប្រេងជីកហ្នឹងដែរប៉ុន្តែរដ្ឋាភិបាលថៃគាត់នៅស្ងៀមស្ងាត់គាត់ចរចាដោយស្ងៀមស្ងាត់ហើយគេអត់ខ្សែព័ត៌មានធ្ងន់ធ្ងរអញ្ចឹងហើយបានប៉ុន្តែមិនហ៊ានប្រតិកម្មជាមួយថៃបានទេឥឡូវបងជាតាបានឃើញថ្ងៃមុនខ្ញុំឡើងពីស្រះកែវទៅបាងកកហ្នឹងជិះឡានជាមួយបងឃើញប្រជាពលរដ្ឋថៃគេបដកម្មនៅមុខវិមានរដ្ឋាភិបាលថៃហ្នឹងដែរស្អីតែសាររឿងប្រេជីកហ្នឹងដូចគ្នាហ្នឹងគេបារម្ភដូចគ្នាហ្នឹងប៉ុន្តែថៃគាត់យល់មុខតកូលហ៊ុនអញ្ចឹងបានជាថៃគេនៅស្ងៀមស្ងាត់រដ្ឋាភិបាលទាំងស្ងាត់តែយួនប្រតិកម្មខ្លាំងដោយសារតែពាក្យជាមួយនឹងប្រទេសយួនព្រោះជីកប្រេជីកហ្នឹងគេមកបើប្រៀបធៀបជាមួយនឹងថៃហើយនឹងយួនហ្នឹងអាចប៉ះពាល់គ្នាខ្លាំងគឺអត់ខ្លាំងទេថៃគេនៅមកជំនាញឆ្ងាយព្រោះវាមានដែនសមុទ្រទុកតែបើយួនអត់ទេយួនភ័យស្លន់ស្លោកាលណាជីកហើយភាគខាងហ្នឹងចម្ងាយតែ10គីឡូបន្តិចពីយួនទេណាចម្ងាយតែ10គីឡូពីយួនទេតែបើគិតពីខេត្តឆ្លងកាត់កពតវាចម្ងាយចិត្តមែនតើជាមួយនឹងយួនអញ្ចឹងហើយធ្វើឲ្យយួនភ័យស្លន់ស្លោរឿងការជីកប្រេងជីកនេះអញ្ចឹងវាពាក់ព័ន្ធជាមួយភូមិសាស្ត្រនយោបាយអញ្ចឹងបានយួនប្រតិកម្មខ្លាំងហើយសួរថាហេតុអីបានហ៊ុនសែនយើងឃើញតែ40ឆ្នាំនេះមិនដែរហ៊ុនសែនទៀនក្អកដាក់យួនធ្ងន់ធ្ងរទៀននិយាយជាមួយនឹងយួនខ្លាំងខ្លាំងហ្នឹងឯងដោយសារអីដោយសារតែចិនកាងអំណាចឲ្យហើយយើងឃើញហ៊ុនសែនទាំងឪទាំងកូនហ្នឹងទៅចិនប្រហែលដងទៅចរចារឿងអំណាចមិនទៅចរចារឿងជីកប្រេងជីកទេគឺចរចារឿងអំណាចចរចារឿងអំណាចអំណាចម៉េចអំណាចការពារទី1ខ្ញុំបានឆ្លោះបាននិយាយពីមុនមកហ៊ុនសែនគាត់ចង់ឲ្យបាញ់ចែកអំណាចឲ្យកូនប្រុសគាត់ទាំង3នាក់ឲ្យខានតែបានបើចិនអាចជួយបានគាត់នឹងមានចំហមើងម៉ាត់ថាត្រូវតែជីកប្រេងជីកនេះតែបើចិនជួយម្បានទេណាចិនជួយម្បាននេះក៏អត់ជីកដែរអញ្ចឹងយើងឃើញចង់ក្រោយនេះលោករដ្ឋមន្ត្រីការបរទេសចិនមកដល់នេះហើយនិយាយគ្នាដោយមើងម៉ាត់ថាចិននឹងការពារអំណាចតកូលហ៊ុននេះឲ្យបានតពួយតពងវងតកូលហើយអាចឲ្យតកូលហ៊ុននេះបាញ់ចែកអំណាចបានអញ្ចឹងហើយបានលោកហ៊ុនសែនម្សិលមិញនេះហ៊ានស្រែកបាញ់ចែកអំណាចយ៉ាងម៉េចទី1គឺគាត់ត្រូវឲ្យចិននឹងជួយការពារអំណាចតំណែងនាយករដ្ឋមន្ត្រីរបស់ហ៊ុនម៉ាណែតឃើញទេទី2គាត់ចង់ឲ្យហ៊ុនម៉ាណីកូនបើគាត់នឹងឡើងធ្វើមេបកត្រូវឲ្យបានដាច់ខាតបើមិនបានទេគាត់មិនអាចឲ្យជីកប្រេងជីកនេះបានទេគាត់អត់អាចគ្រប់គ្រងជីកបានទេហើយយុទ្ធជាអ្នកធ្លាប់លើបតប់ហើយជាអ្នកនៅទីក្រៅគណៈបកប្រជាជនហើយជាអ្នកលើបតប់របស់តកូលហ៊ុនអញ្ចឹងយុទ្ធជំទាស់រឿងការជីកនេះហើយមិនឲ្យ
ទៅរហូតកាន់ដំណើរតទៅទៀតចឹងហើយបងគាត់តាក់ទើតាក់ទើប្រមាណខែមកឃើញគាត់ឆ្លេឆ្លាគាត់ទៅចិនហងទៅយួនហងដើម្បីអីដើម្បីតែចរចារឿងអំណាចនេះចឹងឥឡូវចុងក្រោយនេះចុងក្រោយរដ្ឋមន្ត្រីចិនដែលមកប្រាក់លោកហ៊ុនសែនថាធ្វើទៅចិនការពារអំណាចតកោហ៊ុននេះឲ្យតដល់ចៅណាហើយកាន់អំណាចនៅក្នុងប្រទេសកម្ពុជាបានចឹងហើយបានជាលោកហ៊ុនសែនហ៊ានក្អេងក្អាងហ៊ានក្អកជាមួយនឹងយួនថាមិនខ្លាចយួនទេណាត្រូវតែធ្វើហើយចឹងខ្ញុំហ៊ានព្យាករមិនយូរប្រហែលទេទីទៀតអំណាចប្រទៀនបាក់នេះលោកហ៊ុនសែននឹងប្រកល់ឲ្យលោកហ៊ុនម៉ាណីណាហ៊ុនម៉ាណីចឹងកូនគាត់3នាក់ប្រុសប្រុសហ่ะអាបងធ្វើនយោបាយរដ្ឋមន្ត្រីអាកដាលសកាន់មេតបណាអាប្អូនធ្វើមេបាក់ចឹងអំណាចពេញដៃហើយចឹងគាត់លេងខ្វល់ឲ្យពេលហ្នឹងចឹងឥឡូវសំខាន់ចឹងអះអាងចឹងការពីឲ្យថាអំណាចរបស់តកូលហ៊ុននឹងស្ថិតទេចឹងហើយបានហ៊ុនសែនហ៊ានក្អកជាមួយយួនមិនសក់សក់ហ៊ុនសែនហ៊ានក្អកមួយយួនទេបងប្អូនជាប្រដ្ឋខ្មែរបងប្អូនបានដឹងថាហ៊ុនសែនបានឡើងកាន់អំណាចនេះគឺដោយសារយួនលើកបន្ទប់អញ្ចឹងហ៊ុនសែនមិនដែរហ៊ានក្អកទេដល់ពេលម្សិលមិញឃើញហ៊ុនសែនក្អកខ្លាំងហ្នឹងធ្វើឲ្យពលរដ្ឋខ្មែរគាត់ឆ្ងល់អីថ្ងៃនេះអូដីជោហ៊ានក្អកជាមួយយួនធ្វើឲ្យខ្លួនឯងខែងរែងមិនមែនជាជនដែលយួនលើកបន្ទប់ខ្លួនឯងមិនមែនជាជនដែលយួនគ្រប់គ្រងអញ្ចឹងប៉ុន្តែហ៊ុនសែនមកគាត់មុននឹងក្អកនេះគាត់មិនស្រែកប្រឆាំងយួននេះណាគឺដោយសារតែមានចិននៅពីក្រោយក្នុងប្រឯកយើងឃើញហើយអ្វីដែលហ៊ុនសែនហ៊ានធ្វើគឺឲ្យតែការពីអំណាចរបស់គាត់គាត់មិនខ្លាចនឹងកំទេចខ្លាចនឹងកំចាត់ប្រជាពលរដ្ឋខ្លួនឯងខ្លាចនឹងបំផ្លាញប្រជាពលរដ្ឋខ្លួនឯងឯងឥឡូវដោយបងជាតាបានលើកឡើងអញ្ចឹងការកាប់បំផ្លាញព្រៃឈើតែព្រៃឈើនឹងយកទៅណាមិនយកទៅចិនរ៉ៃមាសសួរថារ៉ៃមាសយកទៅណាយកមាសទាំងតោនទាំងតោនយកទៅណាមិនយកទៅចិនបាទចឹងហើយឲ្យតែការពីអំណាចរបស់គាត់បានណាការពីអំណាចរបស់តកូលគាត់បានណាហ៊ុនសែនអត់ខ្លាចទេហ៊ុនសែនមិនខ្លាចនឹងបំផ្លាញប្រជាជាតិខ្លួនឯងដើម្បីតែអំណាចតកូលរបស់គាត់ទេអាហ្នឹងត្រូវច្បាស់ត្រង់ហ្នឹងបងមែនហ៊ុនសែនខ្លាចចិនឬខ្លាចយួននេះគឺខ្លាចបាត់បង់អំណាចគាត់អញ្ចឹងគាត់ត្រូវតែបំផ្លាញប្រជាជាតិខ្លួនឯងហើយអាហ្នឹងគឺចំណុចត្រង់ហ្នឹងត្រូវតែច្បាស់តែម្ដងបងមិនការពីអំណាចខ្លួនគាត់បានទេគាត់ងាកទៅណែតិចងាកឃើញឥឡូវលោកសៅវលះបានឃើញពីមុនមកលោកហ៊ុនសែនតិចងាកទៅចិនតិចងាកទៅយួនយួនណាទៅប៉ះពាល់យួនអត់បានទេឥឡូវដោយលោកអីនៅបន្ទាយមានជ័យដែលគាត់និយាយប៉ះពាល់យួនឃើញចាប់ដាក់គុកបាទចឹងអ្នកណានិយាយប៉ះពាល់យួនចាប់ដាក់គុកលោកហ៊ុនសែនការពីយួនគ្រប់យួនដូចជាអតិទេពចឹងដោយសារតែការពីអំណាចឲ្យគាត់ចឹងឥឡូវហ៊ុនសែនហេតុអីបានហ៊ានប្រឆាំងមួយយួនដោយសារចិននៅពីក្រោយចិនប្រាប់ថាធ្វើទៅណាចង់បានអីគឺបានហ្នឹងចិនជាអ្នកការពីអំណាចឲ្យចឹងហើយបានជាគាត់ហ៊ានក្អេងក្អាងហ៊ានស្រែកប្រឆាំងនឹងយួនពីព្រោះវាផលប្រយោជន៍របស់គាត់មិនមែនផលប្រយោជន៍របស់ប្រជាជាតិទេឥឡូវការផាក់ខាត់បងរបស់ប្រជាពលរដ្ឋខ្មែរបាត់អីបាត់ដីបាត់ផ្ទះឥឡូវពីគ្រាន់តែចេញជំរងព្រៃជីកហ្នឹងអ្នកយំច្រើនគ្នាជាពិសេសអ្នកព្រៃតកៅអ្នកព្រៃតឯកបានស្រេចចប់ហើយខ្ញុំតប៉ះអញ្ចឹងគាត់អ្នកខ្លះគាត់ដឹងថាដីគាត់បានប៉ះហើយហើយតែពីមិនតប៉ះអត់ព្រមលក់ណាដីគេឲ្យមកការ៉េ50 30ដុល្លារគាត់អត់លក់ទេឥឡូវគេមកយកទៅទេគាត់ត្រូវទឹកភ្នែកឥឡូវបើលោកហ៊ុនសែនគាត់ខែងរែងមែនណាគាត់ថាអូដើម្បីបំរើប្រជាជាតិបំរើផលប្រយោជន៍ប្រទេសជាតិមែនណាសងសំឡងដល់ប្រជាពលរដ្ឋ 1.6 លានហ្នឹងទៅមានន័យថា1,600,000នាក់ដែលកំពុងដែលត្រូវរងគ្រោះហ្នឹង
សងទៅឥឡូវដីមួយក្រែ30អំបាច់ចាំលោកទៀតតាថាគុណនឹងពីមួយក្រែ30សង30ដុល្លារអាហ្នឹងជាប្រត់សบายចិត្តហើយក៏មកលេងមួយក្រែ30យកទៅទេមួយក្រែ30ហើយឲ្យ1500រៀលដូចផ្លូវលបឿនលឿនឥឡូវយើងឃើញដូចពលានយន្តហោះថ្មីដីនៅក្រាស្ទឹងស្អាងតាខ្មៅដីហ្នឹងមួយក្រែបាន70ដុល្លារតែដឹងហ៊ុនសែនឲ្យមកនេះមួយក្រែ8ដុល្លារឥឡូវនេះក៏មកកឹកម៉េចដាក់ហ្នឹងទៀតចង់យកទៅទេទៀតដីហ្នឹងហើយសួរថាតើតើជាប្រវត្តិខ្មែរសុខចិត្តទេហើយតើលោកហ៊ុនសែនហ្នឹងធ្វើហ្នឹងដើម្បីតែផលប្រជាជាតិប្រវត្តិពិតប្រកបដើម្បីផលប្រជាជាតិពិតប្រកបឯងដើម្បីអំណាចរបស់គាត់នៅខ្ញុំមានប៉ុណ្ណឹងសិនចាស់កុំឲ្យថាខ្ញុំនិយាយតែឯងច្រើនពេកមិនដែរចង់តែកាត់លោកលីវិញដែរដោយសារលោកលើកឡើងហើយលើតែចិនយួនចិនយួនពីព្រោះតកុលហ៊ុនជាពិសេសគឺលោកហ៊ុនសែននេះគឺប្រជាប្រដ្ឋខ្មែរយើងដឹងស្រាប់ហើយណាអញ្ចឹងហើយបានជាខ្ញុំមានសំណួរមួយសួរទៅលោកទាំងពីរបាទលោកហ៊ុនសែននិងតកុលគាត់នឹងជាអ្នកកាន់អំណាចហើយជារឿយៗគឺយើងឃើញអ្នកនរគ្នាហើយគឺនៅរណបយួននៅរណបចិនទៅដល់បច្ចុប្បន្ននេះគឺធ្វើជាឆ្លោះជាមួយយួនតិចទៅមិនតែអាងក្នុងចិនពេលខ្លះហ្នឹងគឺត្រូវតែទៅគ្រប់រេការជូនទៅមេដឹកនាំយួនអីចឹងទៅបែរជាជារឿយៗគាត់មកចោទលោកសំរាស៊ីហ្នឹងថាជាជនគាត់ជាទៅវិញលោកសជាតាតើរឿងហ្នឹងវាយ៉ាងម៉េចបានជាលោកហ៊ុនសែនភ្ជាប់ជាមួយនឹងលោកសំរាស៊ីទៅវិញដែរបាទខ្ញុំសូមបន្តពីលោកលីមេងតិចទៅពីបញ្ហាដែលថាតកូលហ៊ុនហ្នឹងរណបចិនហ្នឹងថាខ្ញុំចេះតែព្រឺខ្លួនខ្ញុំឮថាចិនយួនចិនយួនឥឡូវមកដល់ធ្លាក់ដល់ចិនទៀតខ្ញុំចេះតែនឹកឃើញលំនាំដានចាស់ឬថាដែលមានដឹកនាំខ្មែរក្រហមដែលរណបចិនហ្នឹងឯងធ្វើឲ្យខ្មែរស្លាប់ជាង2លានអ្នកតទេតទេដោយសារឯសានយោបាយរណបចិនហ្នឹងឯងរណបចិនរណបយួនក្រៅពីចិនសម្រាប់ខ្មែរជាងយោបាយខ្មែរដែលដើរតាមលំនាំចិនហ្នឹងគឺថាខ្មែរស្លាប់រាប់លានអ្នកក្រៅពីឆ្នាំ79មកខ្មែរមួយប្រភេទទៀតលោកហ៊ុនសែនសប្ដាហ៍ហ្នឹងគឺថាប្រណបយួនគឺថាធ្វើឲ្យបាជារីខ្មែរដែលពងពេញកម្លាំងហ្នឹងទៅស្លាប់នៅក5កែនទៅស្លាប់នៅក5ក៏រាប់ម៉ឺនរាប់លានអ្នកដែរតែតួលេខយើងស្ដាប់មិនបានគប់ជងជ្រោយក៏ចំនួនហ្នឹងវាអត់មានព័ត៌មានរំលាយអញ្ចឹងបានថាមេដឹកនាំសពថ្ងៃឲ្យតែរណបចិនរណបយួនគឺថាខ្មែរនឹងវាសនាឬថាវេទនាស្លាប់ច្រើនណាស់ដោយសារនយោបាយដឹកនាំរបៀបហ្នឹងឥឡូវចូលដល់ដានប្រវត្តិសាស្ត្រទៀតហើយគឺថាលោកហ៊ុនសែនលោកហ៊ុនម៉ាណែតទៅនិយមចិនទៀតហើយគឺថាធ្វើអីបំរើអាចតាចិននេះគឺថាធ្វើឲ្យយើងនឹងជាអ្នកឃើញនៅចាស់ចំនួនឆ្នាំ75 79ហ្នឹងហូរហែមកថាប្រទេសកម្ពុជាយើងអភ័ព្វដោយសារមានមេដឹកនាំអក្រក់កខ្វក់របៀបហ្នឹងឥឡូវនេះនៅតែរក្សានៅតែមានវត្តមាននៅប្រទេសកម្ពុជាយើងធ្វើឲ្យប្រទេសខ្មែរយើងវេទនារងទុក្ខរហូតគឺថាមេដឹកនាំអត់បានគិតពីជីវភាពប្រជាពលរដ្ឋពីប្រទេសជាតិខ្លួនឯងទីដើរដល់ដាដល់ណៃឯងនៅកាន់របបកុម្មុយនីផ្ដាច់ការសុសាននិយមចឹងឯដឹកនាំរបៀបនឹងសំប្រឹងអាម៉េះបានផលប្រយោជន៍ស្អីមើលប្រទេសគេចិត្តខាងប្រទេសគេជឿនលឿនគេដឹកនាំគេនឿយហត់គេចូលនិវត្តគេយកក្រុមគ្រួសារគេដើរលេងសេរីលើពិភពលោកឯនេះនៅស្រឡាញ់អំណាចតកូនតចៅនឹងស្រឡាញ់ហេសូថាស្រឡាញ់ចោះប៉ុន្តែឲ្យគិតគូរផលប្រយោជន៍ប្រទេសជាតិទៅគឺថាអត់ទាំងអស់គឺធ្វើអីបំរើតែពួកចិនយួនហ្នឹងឲ្យប្រជារាស្ត្របាត់បង់ដីធ្លីស្រែចម្ការស្រែយំអ្នកធ្វើស្រែអត់មានទីផ្សារធ្វើចម្ការអត់មានទីផ្សារវេទនា
អត់ដែលគិតអីគិតទៅរឿងថាឆ្លាញ់អំណាចតកូនតចៅយកមកធ្វើអីអំណាចអាហ្នឹងវាយកមកបំផ្លាញប្រទេសជាតិខ្លួនឯងតែសម្រាប់ពាជ្ញីខ្លួនឯងនឹងយកបានអំណាចយកមកធ្វើអីតែដូចលោកហ៊ុនសែនលោកហ៊ុនម៉ាណែតនឹងថាបានទៅហ៊ានជ្រៅជ្រះនៅប្រទេសគេអាមកដល់មកដឹកនាំប្រទេសនឹងគឺថាដឹកនាំតាមលំនាំអពុកធ្វើបាបប្រទេសជាតិខ្លួនឯងមើលលើពិភពលោកឈ្មោះប្រទេសកម្ពុជានឹងក្រោមការដឹកនាំរបស់តកូលហ្នឹងតើវាមានឈ្មោះល្បីល្អអត់នៅលើពិភពលោកហ្នឹងតាមសហគមន៍អន្តរជាតិទាំងអស់នៅលើពិភពលោកគេដឹងថាមេដឹកនាំហ៊ុនសែនហ៊ុនម៉ាណែតនេះគឺថាជាជនផ្ដាច់ការដឹកនាំតតកូលតអីហ្នឹងខ្ញុំចង់រំលឹកពួកគាត់ថាគាត់ដឹកនាំប្រទេសរបៀបហ្នឹងដឹកនាំទៅអីបើមិនឲ្យប្រទេសជាតិរីកចម្រើនទៅមុខផងហ្នឹងហើយធ្វើបាបប្រជារាស្ត្រឯងយកដីឃ្លីបជារាស្ត្រឯងលុបអស់ហើយគាត់សម្បត្តិជាតិហើយឮគាត់ឮគាត់ចោទលោកប្រធានសន្តិជនក្បត់ជាតិខ្ញុំអត់យល់ដែរគាត់ចោទក្រុមសារព័ត៌មានគាត់អីនឹងខំបំពោងថាសន្តិជនក្បត់ជាតិបើខ្ញុំរៀនសូត្រខ្ញុំក៏ដឹងពីប្រវត្តិខ្លះៗរបស់ក្រុមគ្រួសារលោកប្រធានសន្តិដែរក្រុមគ្រួសារគាត់គឺចាំពីជាដូនជាតាគាត់មកគាត់ជាអ្នកបួសអ្នករៀនហោហែមកជារាជការជាចៅស្រុកជារដ្ឋមន្ត្រីហោហែមកហើយជាពុករបស់គាត់លោកសំសរីគឺថាជាវីរៈបុរសមួយដែលបានទាមទារបូរណភាពទឹកដីពីបារាំងដែលបង្កាត់ឲ្យវៀតណាមគឺថាយើងទទួលបានឯករាជ្យសារពុកលោកសំសរីនឹងដែលមានស្នាដៃសំបីព្រះអង្គព្រះអតីតព្រះមហាក្សត្រខ្មែររដ្ឋនកោសម្ដេចជានគរគាត់សរសើរវីរភាពរបស់លោកសំសរីដែរហើយដល់ខ្ញុំលឺសប្ដាហ៍ថ្ងៃនេះក្រុមតកូលហ៊ុនបាក់ពួកគាត់ចោទលោកធានសំសរីជាជនក្បត់ទៀតខ្ញុំដូចមិនយល់ហើយយើងគិតមើលទៅលោកធានសំសរីគឺគាត់ការពារប្រជារាស្ត្រប្រងការពារធ្វើប្រឆាំងធ្វើបង្លួយរបស់រដ្ឋាភិបាលសប្ដាហ៍ថ្ងៃនេះគាត់ធ្វើអីគឺថាតដកប្រគោព្រំដែនវិយួនស្លៀនពៀនហ្នឹងតែគាត់ហ៊ានធ្វើអីអស់ដើម្បីប្រជារាស្ត្រខ្មែរទាំងអស់ប្រទេសជាតិទាំងអស់ហើយដល់បែរមកលោកហ៊ុនសែនចោតគាត់ជាជនក្បត់ជាតិ3ជំនាន់វាដូចថាប្រជារាស្ត្រហ្នឹងគេមិនល្ងងទេគេដឹងប្រវត្តិសាស្ត្រគឺមានតកូលហ៊ុនហ្នឹងហើយដែលក្បត់ជាតិនោះយើងមើលទៅបង្ហូរជនជាតិបរទេសជនជាតិយួនចូលរស់នៅស្រុកខ្មែររាប់ម៉ឺនរាប់លានអ្នកឲ្យថ្មីថ្មីទៅផ្ដល់ឲ្យប្រជាជនយួនខុសច្បាប់រស់នៅឯងនៃកម្ពុជាអចិន្ត្រៃយ៍100,000អ្នកទៅចូលជាសុជាតិខ្មែររកដីរកសង់ផ្ទះឲ្យប្រជាជនជាតិបរទេសជនជាតិយួននៅស្រួលងាកបែរមកប្រជារាស្ត្រខ្មែរគឺថាយកដីគ្នាបណ្ដោយឲ្យពួកអាប់ស្អីគេហៅថាពួកមេមាន់អាមាន់ញីមាន់ឈ្មោលធ្វើភ្ជុះធ្វើព្រៀងធ្វើបាបប្រជារាស្ត្រដែរយកដីគ្នាប្រជារាស្ត្រមើលថ្មីថ្មីគឺខ្ញុំធ្លាប់មានតេមុននឹងមកតែងថានៅភ្នំកលេងធ្វើបាបគ្រារត់ចូលព្រៃដុតផ្ទះគ្រាធ្វើបាបប្រជារាស្ត្រឯងឲ្យដឹកនាំប្រទេសធ្វើម៉េចបើម្ចាស់ទឹកម្ចាស់ដីត្រូវបានអ្នកកាន់អំណាចធ្វើបាបប្រជាជនឯងចឹងហើយចេះមានចិត្តថាចង់បន្តពូជរហូតចឹងមិនងាប់ប្រទេសជាតិទេយើងគិតមើលទៅមើលប្រទេសស្រីគេទៅយើងផ្លាស់ប្ដូរគ្នាដឹកនាំប្រទេសទៅដូចលោកហ៊ុនសែនដើរចង់រួចប៉ុណ្ណឹងហើយបន្តឲ្យតូនទៀតខ្លួនគាត់យកពេលវេលាជីវិតចុងក្រោយរបស់គាត់រៀបចំគ្រួសារគាត់ដើរលេងលំហែកាយជីវិតចុងក្រោយទៅមិនល្អជាងជាជាងគាត់នៅប្រាញ់អំណាចដើមរួចហើយតឲ្យតូនទៀតហើយកូននោះយើងដឹងហើយសិតតែមកដឹកនៅសាលាអង់គ្លេសនៅអាមេរិកស្អីមកដឹកនាំប្រទេសម្ដាយហ្នឹងតាមលំនាំឪពុកម្ដាយហ្នឹងថាឪពុកអត់សូវចេះដឹងអីវាដឹកនាំអាចមានកំហុសខុសឆ្គងជាង
ចកូនរៀនបានប៉ុណ្ណឹងមកមិននាំបន្តពីឪពុកម្ដាយហ្នឹងហើយហើយថាពូបែរមកថាពូសំស៊ីពូស្បត់ទៀត3ចំនួនគឺយើងដឹងហើយពូអ្នកណាល្អជាងអ្នកណាដឹងហើយគេថាខ្ញុំក៏ដឹងដែរព័ត៌មានពីបងប្អូននៅខេត្តកំពង់ចាមគេថាពូយុនសែនពូឪពុកគាត់ផឹកដើរផឹកស្អាតពូបណ្ដួរតាមភូមិណាហើយគាត់នឹងលួចមន់លួចពីអ្នកភូមិអ្នកស្រុកអីស្ងាត់ស្រុកបាត់ភូមិអីពូគាត់អ្នកស្នេហាជាតិយើងមើលតែប៉ុណ្្នឹងដឹងហើយបងប្អូនភាគធៀបដែរថាពូចាត់នឹងស៊ីពូតកូលហ៊ុនពីណាស្នេហាជាតិពីណាក្បត់ទៀតបងប្អូនជារៀសដឹងទាំងអស់គ្នាបាទសូមចូលរួមដឹងចា៎អរគុណលោកសុជាតាអ្វីដែលលោកបកស្រាយហ្នឹងគឺជារឿងមួយដែលលោកធ្វើការហួសចិត្តស្របពេលដែររឿងជីកប្រែកហ្វូណនឬលោកហ៊ុនសែនប្រតិកម្មទៅប្រជាពលរដ្ឋឬក៏អ្នកកសែតវៀតណាមរឿងដែលលោកហ៊ុនសែនខ្ចីលុយចិនយកមកអភិវឌ្ឍប្រទេសនឹងធ្វើផ្លូវធ្វើស្ពានសាលារៀនទី8ផ្លូវទៅវិលលឿនបាទផ្លេចន្ទហោះអេជាដើមហ្នឹងគឺតែងតែធ្វើឲ្យប្រជាប្រដ្ឋខ្មែរនឹងរងទុក្ខវេទនាពីការដែលមិនបានសងទៅតាមតម្លៃទីផ្សារហើយអ្វីតែថ្មីថ្មីគេតែព្យាយាមភ្ជាប់សារដែលលោកធានសំស៊ីក៏ទៅសេអំពីការយល់ឃើញការសិក្សាស្រាវជ្រាវអ្វីដែលវាបានផលចំណេញដោយលោកលីមេបានធ្វើការបកស្រាយជាដើមហ្នឹងហើយបែរជាចោតភ្ជាប់ទៅជាមួយនឹងមេដឹកនាំថាជាជនគាត់ជាតិគឺមិនបានការពៀផលប្រយោជន៍ប្រទេសជាតិអីទៅវិញហ្នឹងបាទបាទសំណួរតដែលនេះសួរទៅលោកលីមេហេតុអីបានជារឿយពួកគាត់មកភ្ជាប់ឬក៏ចោតប្រកាន់ទៅលោកធានសំស៊ីថាជាជនគាត់ជាតិទៅវិញតាមការយល់ឃើញរបស់លោកមានយ៉ាងណាដែរគ្រប់ចិត្តបាទអរគុណលោកវលៈសំណួរល្អបើណៃមុននឹងខ្ញុំឆ្លើយខ្ញុំសួរបងសៀតាតិចដោយសារគាត់ជាផ្លត់ជានិស្សិតច្បាប់គាត់រៀនច្បាប់ហ្នឹងហើយនិយមន័យពាក្យថាក្បត់ជាតិហ្នឹងមានអីខ្លះហើយប្រព្រឹត្តអីខ្លះដែលហៅថាក្បត់ជាតិមើលបងសៀតាជួយឆ្លើយតិចបាទអាហ្នឹងខ្ញុំគណៈបាននៅចាំខ្លះខ្លះរួចក្បត់ជាតិមើលថាមនុស្សក្បត់ជាតិហ្នឹងតោះមនុស្សហ្នឹងវាថាផ្ដល់ព័ត៌មានឲ្យទៅរត់ចិត្តខាងទៅរដ្ឋតេដើម្បីឱកាសមកឈ្លានពានប្រទេសរបស់ខ្លួនអាហ្នឹងក៏ផ្ដល់ព័ត៌មានពីខេមរៈភូមិន្ទនៃហ្នឹងឲ្យយោធាដើម្បីឲ្យរដ្ឋតេហ្នឹងគេមកឈ្លានពានយើងហ្នឹងក្បត់ជាតិហើយចាត់ទឹកតាមដៃឲ្យទៅបរទេសហ្នឹងគឺចូលនៃក្បត់ជាតិហ្នឹងឯងបោះហោជឿជាតិគេមកឲ្យមករស់នៅសរីនៅស្រុករបស់យើងហ្នឹងគឺថាមកបំផ្លិចបំផ្លាញធម្មជាតិអីស្អីស្អីហ្នឹងគឺថាអ្នកដែលមិនបំរើផលប្រយោជន៍ប្រទេសខ្លួនឯងហ្នឹងហើយបំរើអ្នកដទៃហ្នឹងមនុស្សហ្នឹងវាខ្ជាក់ចូលជាមនុស្សក្បត់ជាតិដែរសូមបើក្លែងអរគុណបងជាតាបានឆ្លើយសំណួរចាំការពិតបងប្អូនប្រជាពលរដ្ឋថ្ងៃច្បាស់ហើយយល់ហើយនិយមន័យពាក្យក្បត់ជាតិហើយនឹងក្នុងច្បាប់រដ្ឋធម្មនុញ្ញយើងក៏បានចែងដែរថាចោតបុគ្គលណាដែលថាក្បត់ជាតិហ្នឹងទៅអ្នកហ្នឹងធ្វើអីខ្លះដែលហៅថាក្បត់ជាតិទីមួយបងដូចបងជាតានៅឡានធ្វើឲ្យបែកការសម្ងាត់ដែលអាចឲ្យជនបរទេសមកឈ្លានពានកម្ពុជាបានហៅថាក្បត់ជាតិនាំបរទេសចូលមកប្រទេសកម្ពុជាហៅថាក្បត់ជាតិកាត់ដីឲ្យប្រទេសជិតខាងហៅថាក្បត់ជាតិឥឡូវទាំង3ហ្នឹងលោកសៀនសំស៊ីបានធ្វើនៅកាត់ដីឲ្យជនបរទេសនាំបរទេសចូលស្រុកហើយនឹងនាំបរទេសមកឈ្លានពានកម្ពុជា3ចំណុចឥឡូវមើលលោកវលៈសំសួរតិចមើលតើទាំង3ចំណុចហ្នឹងតើលោកប្រធានសំស៊ីគាត់ធ្លាប់បានធ្វើមួយចំណុចណាអត់ទេ
តាមលោកគ្រប់ដែលខ្ញុំបានឆ្លងកាត់សិក្សាក៏ដូចជាចូលរួមទាំងនៅក្នុងសកម្មភាពនយោបាយទាំងការតាមដានប្រវត្តិរបស់មេដឹកនាំទាំងពីរគឺក្រុមប្រឹក្សាតកូលហ៊ុនសែននិងក្រុមប្រឹក្សាតកូលសមរាស៊ីខ្ញុំមើលឃើញថាទាំង3ដែលមានចែកនៅក្នុងរដ្ឋធម្មនុញ្ញដោយអ្វីដែលលោកលីងលេងបានលើកឡើងនេះលោកប្រធានសមរាស៊ីមិនដែលបានធ្វើមិនដែលបានប្រព្រឹត្តអីសំបីតែម្ដងសំបីតែមួយចំណុចតូចណាមួយតែផ្ទុយទៅវិញជារឿយៗមិនថាតែខ្ញុំទេសំបីតែប្រជាពលរដ្ឋទូទៅក៏បានដឹងបាទ3ចំណុចនេះឯងគឺលោកហ៊ុនសែនជាអ្នកអនុវត្តហើយផ្ដាច់ញាថឹកទឹកសម្បត្តិទៀតថាត្រូវតែនៅក្រោមរណបបរទេសជិតខាងធ្វើយ៉ាងណាឲ្យតែគាត់នៅក្នុងអំណាចបាទនេះហើយគឺបច្ចៈអំពីអធិន័យពាក្យក្បត់ជាតិឬក៏ជនក្បត់ជាតិហ្នឹងបាទបាទអរគុណតាមពិតខ្ញុំអត់ត្រូវសួរលោកវលៈឯងប៉ុន្តែខ្ញុំត្រូវតែឆ្លើយតែដោយសារតែមុននឹងខ្ញុំឆ្លើយឲ្យបងប្អូនកំពុងតាមដានទស្សនានេះស្ដាប់យល់អញ្ចឹងខ្ញុំត្រូវតែឆ្លៀតសួរសិនអញ្ចឹងវាខុសបន្តិចដោយសារខ្ញុំអ្នកឆ្លើយបែរជាសួរអ្នកចាំសួរវិញខ្ញុំធ្លាប់សិក្សាមកសិក្សាហើយយើងមើលប្រវត្តិទៅមានខ្មែរពីរតកូលដែលក្បត់ជាតិពិតប្រាកដហើយធ្លាប់ធ្វើទង្វើទាំង3ហ្នឹងតកូលទី1ហើយតកូលចេញពីរាជខ្មែរដូចនេះមិនមែនពូជស្ដាច់ទេតកូលរាជហើយក្បត់ជាតិខ្លួនឯងគឺមានពីរតកូលតកូលទី1ដែលធ្លាប់បានធ្វើទង្វើ3ចំណុចនេះគឺតកូលហ៊ុនអភ័យវង្សតកូលទី1ដែលធ្លាប់ក្បត់ជាតិខ្លួនឯងបំរើបរទេសកាត់ដីឲ្យបរទេសទ្រព្យសម្បត្តិជាតិឯងហ្នឹងត្រូវជញ្ជូនឲ្យបរទេសមានព្រៃឈើមានមាសមានអីហ្នឹងគឺតកូលអភ័យវង្សដែរហើយខ្ញុំមុននិយាយរឿងនេះខ្ញុំសូមអរគុណលោកឆ ாய் សុភាពប្រធានដើម7ដែលបានចុះផ្សាយពីខ្ញុំពីលោកជំទាវមូសុខាថាពួកយើងអ្នកជាថាបតៃហ្នឹងទៅកាត់រោតកូលគុណអភ័យវង្សហ្នឹងគាត់បានសរសេរផុសនៅលើបណ្ដាញសារព័ត៌មានរបស់គាត់ចោទរូបខ្ញុំដូចជាលោកសៀតាហ្នឹងថាជាអ្នកជាថាបតៃហ្នឹងថាជាកាត់តរោអភ័យវង្សដែលបំរើបរទេសចោទអ្នកមីងមូសុខាដែលគាត់បង្កើតចលនាដើម្បីជាថាបតៃហ្នឹងថាកាត់រោតកូលអភ័យវង្សប៉ុន្តែបើយើងសិក្សាអស់ស៊ីជំរៅហើយយើងរស់មើលតើតកូលណាដែលបំផ្លាញជាតិក្បត់ជាតិពិតប្រកបគឺមានពីរតកូលហើយខ្ញុំទទួលស្គាល់អរគុណលោកឆោយសុភាដែលបានរំលឹកខ្ញុំគឺតកូលខុនអភ័យវង្សនេះគឺគាត់ពិតជាតកូលដែលបំផ្លាញប្រជាជាតិខ្លួនឯងនាំបរទេសចូលទៅកាត់ដីឲ្យបរទេសហើយនឹងជញ្ជូនទ្រព្យសម្បត្តិឲ្យទៅបរទេសទន្ទឹមនឹងហ្នឹងគឺមានតែពីរតកូលប៉ុណ្ណោះតកូលទី2គឺតកូលហ៊ុនបានធ្វើទង្វើទាំង3ហ្នឹងដូចគ្នាកាត់ដីឲ្យបរទេសណានាំបរទេសមករស់នៅក្នុងស្រុកហើយនឹងនាំតបបរទេសមកឆ្លៀតពៀនបាយទឹកដីខ្លួនឯងណា3ចំណុចហ្នឹងគឺដូចគ្នាជាមួយនឹងតកូលហ៊ុនអភ័យវង្សអញ្ចឹងហើយតកូលហ៊ុនចំណុចត្រង់ណាខ្លះដែរខ្ញុំហ៊ាននិយាយ3ចំណុចនេះដែលថាតកូលហ៊ុនបានក្បត់ជាតិពិតប្រកបហើយជាអ្នកបំផ្លាញជាតិពិតប្រកបទី1តកូលហ៊ុនបានទៅនាំតបមួយមកវាយកម្ពុជាគ្រប់គ្រងកម្ពុជាអស់រយៈពេលប្រហែលទសវត្សរ៍ណានាំតបយួនមកហើយនៅសាងអីស្ទូបដឹងគុណយួនទល់រងថ្ងៃគ្រប់25ខែក្រមទៀតហ្នឹងចំណុចទី1បងប្អូនប្រជាពលរដ្ឋខ្មែរគ្រប់រូបបានដឹងគ្រប់គ្នាថាតកូលហ៊ុននេះបាននាំតបយួនមកវាយដណ្ដើមទឹកដីខ្មែរគ្រប់គ្រងខ្មែរអស់ពីទសវត្សរ៍ណាច្បាស់មកទី2
គឺអនុញ្ញាតហើយនាំលំហូរប្រជាជនយួនមកនៅកម្ពុជាស្រេចតែធ្វើចិត្តទី3កាត់ដីឲ្យយួនដោយស្របច្បាប់ហើយនឹងនាំធនធានធម្មជាតិដូចជាព្រៃឈើដូចដើមឈើនិងរ៉ែមាសឲ្យយួននឹងចិនដីមិនបានកាត់ឲ្យចិនទេឥឡូវចំណុចទី3នេះបងប្អូនប្រជាឆ្លល់ហេអះអាងត្រង់ណាដែលថាដែលលីមីអះអាងត្រង់ណាដែលថាហ៊ុនតកូលហ៊ុនសានេះបានកាត់ដីឲ្យយួននៅឆ្នាំ2005បងប្អូនប្រកាសជាចាំហើយគម្រាមព្រះនរោត្តមសីហនុណាគម្រាមលោកសម្តេចជាស៊ីមប្រតិភិឲ្យចុះហត្ថលេខាលើសន្ធិសញ្ញាបន្ថែមនៅឆ្នាំ2005កាត់ស្អស់ត្រល់ទាំងស្រុងឲ្យយើងយើងមិនបាច់និយាយតាមអីភូមិហេងសំរិនភូមិសំណាច់ហេងសំរិននៅដីស្រុកកោះធំនៅប្រៃវែងអីតិចតិចហ្នឹងឯងយើងនិយាយកោះត្រល់ទាំងមូលត្រូវបានយូនកាន់កាប់ហើយត្រូវទទួលស្គាល់ទាំងស្រុងនៅឆ្នាំ2005ហ្នឹងហើយក្បត់ជាតិពិតប្រកបណាបងប្អូនណាបងខ្លាំងជាតិពិតប្រកបណាទី1នំតបយូនមកឆ្លៀនពៀនក្បែរគ្រប់គ្រង2ទសវត្សបណ្ដាយូនគ្រប់គ្រងខ្មែរ2ទសវត្សទី2លំហូរយូនមកទល់រាល់ថ្ងៃប្រជាជនយូនមករស់លើដីខ្មែរមិនតិចលៀតទេឯងមានសិទ្ធិរស់នៅមានសិទ្ធិរស់ស៊ីណាធ្វើអុកញ៉ាគ្រប់លំដាប់ណាយើងមិនបាច់មើលណាមើលអាគារផ្ទះខ្ញុំនៅស្អាងណាតវាងតវាងនៅគេហៅថាសបាយសក់យូនប្រចាំស្អាងណាដីមិនតិចកន្លែងប៉ុន្តែមករបរគាត់ទិញអេបចាយប៉ុន្តែពេលដីមានដីលោពុះលក់ឃើញទេសួរថាអ្នកណាដែលអាចប្រព្រឹត្តបីចំណុចនេះបានគឺមានតែតកូលហ៊ុនមួយគត់អញ្ចឹងពជារាជគេហៅថាក្នុងឋានៈជារាជខ្មែរតាំងពីចាប់ដើមកកើតដីខ្មែរមកមានពីរតកូលហ្នឹងដែរជាតកូលក្បត់ជាតិពិតប្រកបដែលបំផ្លាញជាតិពិតប្រកបដូចជាបាននិយាយអញ្ចឹងនាំយួនមកវាយខ្មែរនៅឆ្នាំ1979ឲ្យយួនមកចូលរស់នៅតាមអំពើចិត្តហើយកាត់ដីខ្មែរឲ្យយួនអើយឧទាហរណ៍ដែលជាក់ស្ដែងដែលបងប្អូនបានដឹងគ្រប់គ្នាហ្នឹងគឺកោះត្រល់ថ្ងៃនៅឆ្នាំ2005ហ្នឹងណាពីមុនមកឆ្នាំ8ជាង9ជាងសួរថាយួនហ៊ានអភិវឌ្ឍប្រទេសអភិវឌ្ឍលើដីខុសហ្នឹងអត់ប្រទេសខ្មែរហ្នឹងអត់កោះត្រល់ហ្នឹងតែយួនអត់ហ៊ានទេទើបតែសន្ធិសញ្ញាពេញបន្ថែមនេះឲ្យទទួលស្គាល់នេះឲ្យសភាទទួលស្គាល់នេះសំឡុតព្រះនរោត្តមសីហនុជំលះសម្ដេចជាស៊ីមឲ្យរត់ទៅថៃតែពេលហ្នឹងហើយដែលជាយួនបានទទួលពេញសិទ្ធិគ្រប់គ្រងកោះត្រល់ពេញសិទ្ធិឥឡូវត្រូវច្បាស់ផងហ្នឹងបងប្អូនអត់មានខ្លែងបន្លំអត់មានទេប្រវត្តិសាស្ត្រគឺបានយ៉ាងហើយយើងបានឃើញយ៉ាងគ្រប់គ្នាការសិក្សារឿងតូចបានឃើញគ្រប់គ្នាចាអាហ្នឹងគេហៅថាក្បត់ជាតិពិតប្រកបមិនពាក្យគាត់និយាយចោតគេចោតឯងថាគេក្បត់ជាតិហើយអត់មានទង្វើជាក់ស្ដែងឲ្យថាក្បត់តាមគ្នាអញ្ចឹងទេណាសូមបងប្អូនជាពិសេសមន្ត្រីរាជការប៉ុន្តែមន្ត្រីរាជការគាត់សារយល់សារដឹងហើយខ្ញុំបានជួបអញ្ចឹងបានខ្ញុំសន្តោសសន្តោសសម្ដីមន្ត្រីរាជការមួយចំនួនដែលគាត់និយាយជាមួយខ្ញុំលោកសៅវលៈតែគាត់ថាបងអូនអូនឯងជាក្តីសង្ឃឹមរបស់ប្រជារាស្ត្រខ្មែរហើយក៏ជាប្រិយសង្ឃឹមរបស់ខ្ញុំទោះយ៉ាងណាក្តីបងឯងក៏ចោះចូលជាមួយអ្នកប្រជាជនតែខ្ញុំដឹកឃើញសម្ដីនឹងដកក្នុងចិត្តខ្ញុំបើថាបាត់ពឹងយើងថាយើងជាប្រិយសង្ឃឹមរបស់ប្រជារាស្ត្រខ្មែរទាំងមូលក្នុងការតស៊ូដើម្បីបកប្រែប្រជាធិបតេយ្យនៅកម្ពុជាយើង
ហើយអាប៉ុកបាត់បងហើយនិយាយទៅយើងមិនសង្ឃឹមថាកោះត្រល់ទៅបាត់នៅឆ្នាំ2005មកទល់ឥឡូវនេះយើងមិនសង្ឃឹមថាទាបានព្រោះហ៊ុនសែនគឺនេះហើយប៉ុន្តែយើងសង្ឃឹមបំផុតហ្នឹងគឺការពារអធិបតេយ្យភាពរបស់យើងឲ្យបានគង់វង្សកុំឲ្យនៅលើអំណាចបតកូលហ៊ុនចង់កាត់ឆ្លៅប្រទេសណាបានតាមចិត្តចង់លូឲ្យអ្នកណាបានតាមចិត្តអញ្ចឹងអើប៉ុណ្ណឹងសួរលោកសៅវលៈដោយបងជាតាច្បាស់នៅថាតើតកូលណាដែលបំផ្លាញចិត្តពុតប្រកបឥឡូវខ្ញុំលើកតែ3ចំណុចនេះឥឡូវលោកជាតានិងលោកវលៈបានឯកភាពអត់ថា3ចំណុចទី1នៅឆ្នាំ79តកូលហុំហ៊ុនសែនបាននាំតបយន្តវាយចូលខ្មែរនេះវាយចូលខ្មែរនៅទី2បើកលំហោឲ្យប្រជាជាតិយន្តរស់នៅស្រុកច្បាប់មានអាការគេហៅថាការអីគេនោះនៅអចិន្ត្រៃយ៍រាប់ម៉ឺននាក់បាទបានស្រាប់នៅអចិន្ត្រៃយ៍រាប់ម៉ឺននាក់ទី3ជញ្ជូនទ្រព្យសម្បត្តិកម្ពុជាឲ្យទៅយួនលោកជាតាបានដឹងហើយនៅឆ្នាំ80 81 82 83ហ្នឹងនៅគុកទួលស្លែងមានមាសគោដូចភ្នំមាសគោដូចភ្នំតែហ៊ុនសែនជញ្ជូនមាសទាំងអស់ហ្នឹងឲ្យទៅយួនតែមាសទាំងអស់ជញ្ជូនឲ្យទៅយួនប្រៃឈើកាប់ដើមឈើឲ្យទៅយួនមែនត្រឹមឲ្យទៅយួនឥឡូវនេះឲ្យទៅចិនទៀតឥឡូវមាសអាមាសសត់ហ្នឹងអត់មានមាសសត់ដឹកឲ្យយួនឥឡូវអាមាសក្រមដីហ្នឹងត្រូវឲ្យទៅចិនហើយឲ្យទៅយួនតើអ្នកណាក្បត់ជាទុតប្រកបចាឃើញហើយអ្នកណាកាត់ដីទៅយួនឥឡូវលោកពលៈតានេះជាការពិតអត់សំលោកជួយបញ្ជាក់បន្ថែមលោកជាតាជួយបញ្ជាក់បន្ថែមថាការនិយាយរបស់ខ្ញុំនេះការពិតអត់3ចំណុចនេះបាទជាការពិតអ្វីដែលខ្ញុំបានដឹងគឺនៅពេលដែលភាគីទាំងពីររវាងកម្ពុជាយួននេះមានចិច្ចព្រមព្រៀងការវោហវែងក្នុងការបោះបង្គោលព្រំដែនហ្នឹងគឺមិនបានឆ្លងកាត់សភាទេបានន័យថាតរតែធ្វើកិច្ចការហ្នឹងបាន80 70ឬក៏ 90% ហើយបានយករបាយការណ៍ហ្នឹងមកអានរាយការណ៍ជូនអង្គសភាស្របពេលដែលលោកហ៊ុនសែនបានបំផ្លាញគណៈបកប្រចាំដ៏ធំនៅក្នុងប្រទេសកម្ពុជាបាទហ្នឹងគឺជារឿងមួយដែលយើងឃើញថាពន្លឿននៃការបោះគោលព្រំដែនរវាងកម្ពុជាយួននេះគឺក្នុងអំឡុងពេលដែលលោកហ៊ុនសែនទទួលអំណាច 100% បានន័យថាបោះឆ្នោតមួយខ្លាំងខ្លាយมันមានគណៈបកប្រចាំចូលរួមมันមានការឯកភាពគ្នាផ្ទៃក្នុងរបស់ខ្មែរហើយទទួលបានសំឡេងដែលគាត់បានប្លន់ដែលគាត់បានបោះឆ្នោតតែឯងហ្នឹង125អាសនៈសភាហ្នឹងអញ្ចឹងហើយការដែលការបោះគោលព្រំដែនដល់មិនមានឯកភាពជាតិដល់មិនមានការអនុម័តពីសភាឯងគឺជារឿងមួយដែលយើងយល់ថាជាការកាត់ទឹកដីឲ្យបរទេសបាទគឺជាចំណុចមួយក្នុងចំណោម3ដែលលោកលីមេងលើកឡើងតែមានចែងក្នុងរដ្ឋធម្មនុញ្ញហ្នឹងបាទដូច្នេះអ្វីដែលបញ្ជាក់ម្ដងទៀតហ្នឹងថាជនក្បត់ជាតិគឺមិនមែនអ្នកដែលមិនមានអំណាចអ្នកដែលគ្រាន់តែមានទស្សនៈវិស័យក្នុងការចង់ទៅដឹកនាំប្រទេសឲ្យប្រជាពលរដ្ឋហ្នឹងមានសេដ្ឋកិច្ចគ្រួសារនឹងធូរធារប្រទេសជាតិនឹងរីកចម្រើនទេគឺជាអ្នកដែលកំពុងតែនៅក្នុងអំណាចហើយអវត្តអំណាចដោយរណបគេដោយយកគេធ្វើជាចង្វាយហើយគេចង់បានអីប្រគល់ឲ្យគេស្រេចតែចិត្តដូចតែប្រជាប្រដ្ឋខ្មែរយើងទូទៅបានឃើញតាំងពីលោកហ៊ុនសែនគាត់ឡើងដឹកនាំប្រទេសតាមរយៈការលើកបន្ទប់របស់យួននឹងរហូតមកដល់បច្ចុប្បន្ននេះគឺនៅតែបន្តអនុវត្តនៅចំណុចទាំង3ហ្នឹងមិនត្រឹមតែអនុវត្តហើយទេបច្ចុប្បន្ននេះគឺគាត់បានការពៀនអ្វីដែលគាត់បានធ្វើនៅទង្វើគាត់ជាតិទាំងទៀតបាទដូច្នេះអ្នកណានហ៊ាននិយាយប
ប៉ះពាល់គាត់គឺថាគាត់នឹងចោទយើងមកវិញថាយើងនឹងជាជនក្បត់ជាតិដូចអ្វីដែលលោកហ៊ុនសែនកំពុងតែចោទលោកសំរងស៊ីថាជាជនក្បត់ជាតិអញ្ចឹងដែរបាទអរគុណលោកកលៈការពិតដោយលោកកលៈបានលើកនេះមកខ្ញុំបន្ថែមបន្តិចរឿងហ្នឹងមកឲ្យបងចតាជួយឆ្លើយឲ្យ3ចំណុចដែលខ្ញុំបានលើកឡើងថាតើត្រឹមត្រូវអត់ការពិតមែនទេគ្មានអ្នកអត់អំណាចណាអាចប្រព្រឹត្តអំពើក្បត់ជាតិបានទេឥឡូវដូចគុណអភ័យវងតកោគុណអភ័យវងហ្នឹងប្រមាណជំនាន់គាត់ហ្នឹងក្បត់ជាតិហ្នឹងគាត់ជាចៅហ្វាយខេត្តបាត់ដំបងគ្រប់គ្រងភូមិភាគដោយយើងចង់និយាយថាភូមិភាគ4ហ្នឹងបច្ចុប្បន្នរាល់ថ្ងៃណាមានបាត់ដំបងបទីមានជ័យឧត្តមមានជ័យពោស័តអីចឹងគឺគាត់គ្រប់គ្រងហើយគាត់កាច់ជូនអាកោសម្បត្តិអស់ហ្នឹងតែគាត់មានអំណាចនៅលើដីខ្មែរហើយគាត់អាចចាត់ចែងទ្រព្យសម្បត្តិអាចចាត់ចែងដីតាមអំពើចិត្តរបស់គាត់ដូចហ៊ុនសែនយ៉ាងដែរដូចតកោហ៊ុនយ៉ាងដែរអត់មានខុសគ្នាទេប្រៀបធៀបដល់ឥឡូវតែ2ចំណុចហ្នឹងតែមួយចំណុចអំពីអំណាចដោយលោកវលៈបានលើកឡើងហ្នឹងថាមានតែអ្នកមានអំណាចទេដែលអាចប្រព្រឹត្តអំពើក្បត់ជាតិនេះបានដូចជាច្បាយខេតច្បាយស្រុកណាហើយនឹងនយោបាយរដ្ឋមន្ត្រីដែលបំរើឲ្យបរទេសដោយតកោហ៊ុនអញ្ចឹងអរគុណដែលលោកវលៈបានលើកឡើងថាមានអ្នកមានអត់អំណាចណាអាចប្រព្រឹត្តអំពើក្បត់ជាតិបានទេមានតែអ្នកមានអំណាចមួយមុខគត់ដែលអាចប្រព្រឹត្តអំពើក្បត់ជាតិនេះអញ្ចឹងសូមបងជាតាជួយបំពេញបន្ថែមចំណុចដែលខ្វះខាតបាទបងបាទលោកនីម៉េងមានប្រសាសន៍ត្រឹមត្រូវហើយពីអាក់បបតកោហ៊ុនក្បត់ជាតិគឺថាវាលំនាំហ្នឹងហើយហើយទី2ខ្ញុំចង់និកពីរឿងថាលោកនីម៉េងលើកពីបញ្ហាកោះត្រល់ហ្នឹងបញ្ហាកោះត្រល់នេះគឺថាក្រោមកិច្ចព្រមព្រៀងពេញបន្ថែមដែលលោកហ៊ុនសែនកាត់ទៅយូរនេះគឺថាក្នុងរដ្ឋសភាខាងគណៈបកប្រឆាំងជាពិសេសលោកប្រធានសំស៊ីគណៈបកអសុសុជាតិគណៈបកសំស៊ីក៏ពេលនោះគឺថាអត់តាត់លើកដៃគាំទ្រនៅមេដឹកនាំស្បតជាតិដែលព្រមកាត់កោះត្រល់កិច្ចព្រមព្រៀងពេញតាមតឲ្យយូនទេគឺថាខាងអ្នកស្នេហាជាតិគឺអត់ព្រមទេលោកធានគណៈបក34កាលពេលហ្នឹងនាំគ្នាដើរចែងគឺថាអត់ព្រមដាច់ខាតអញ្ចឹងបាទយើងអត់អស់សង្ឃឹមទេគឺថាបញ្ហាកោះត្រល់នេះបើតាមច្បាប់អន្តរជាតិយើងអាចមិនទាន់ពុះអញ្ញាយកាទេហើយក្នុងកំឡុងនោះក៏អ្នកដឹកនាំក្បត់ទៀតដែលកាត់ឲ្យពួកយើងអ្នកស្នេហាជាតិអត់ព្រមលើដៃទេអត់ព្រមកាត់ឲ្យយើងទេដូច្នេះយើងអត់អស់សង្ឃឹមយើងនឹងប្រឹងទៅរាជការអន្តរជាតិដើម្បីទាមទារកោះត្រល់វិញពីណាមួយដែលមានមេដឹកនាំថ្មីអ្នកស្នេហាជាតិអ្នកប្រជាធិបតេយ្យដឹកនាំគ្រប់ប្រមទេយើងនឹងព្យាយាមនឹងយើងនឹងរករំដោះសារយើងនឹងប្រឹងទៅរាជការអន្តរជាតិដើម្បីទាមទារបូរណភាពទឹកដីរបស់យើងមកវិញដែលយើងលើកតាស្មារតីកិច្ចព្រមព្រៀងសន្តិភាពប៉ារីសយើងមកប្រើប្រាស់គឺថាយើងជាអាវុធមួយដើម្បីយើងទទួលជ័យនេះយើងទាមទារបូរណភាពទឹកដីយើងពីប្រទេសជិតខាងវិញដោយសារមានមេដឹកនាំក្បត់ជាតិកាត់ទៅឲ្យប្រទេសជិតខាងដើម្បីសងគុណគេហ្នឹងយើងជាអ្នកស្នេហាជាតិដឹកនាំរដ្ឋាភិបាលហើយក្រោយយើងទាមទារតោះប្រើបូរណភាពទឹកដីមកវិញអត់ព័ន្ធរួចពេលវេលាទេបាទសូមយើងប៉ុណ្ណឹងបាទសូមបងប្អូនអរគុណអរគុណលោកសេចក្តីដោយសារពេលវេលាយើងមានកំណត់ហើយគួរសោកស្ដាយមែនទែនការលើកឡើងរបស់យើងទាំង3រូបហ្នឹងគឺច្បាស់នៅតែមានចំណុចខ្វះខាតនិងសេសសល់ហើយយើងខ្ញុំថានឹងមានពេលវេលាណាមួយសំរុំត្រូវគ្នាយើងនឹងចូលខ្លួនធ្វើការបកស្រាយលើប្រធានបទនេះទៀតស្របពេលដែលរយៈពេលនេះគឺយើងនឹងបន្តតាមដានតាមសកម្មភាពរបស់លោកហ៊ុនសែនតកូលហ៊ុនសែនក៏ដូចជាគណៈប្រជាជនទាំងមូលហ្នឹងពិតជាចង់ងាកខ្លួនដោះខ្លួនដោះដៃចេញពីលំត្រួតត្រាបែបថ្មីរបស់អាណានិគមយួនដែរទេតាមតែ
ពាក្យខ្មែររបស់យើងបានលើកឡើងបើតាមតែប្រតិកម្មរបស់លោកហ៊ុនសែនហ្នឹងតើយើងចាំមើលសកម្មភាពជាពិសេសហ្នឹងតើលោកហ៊ុនសែនហ៊ានបណ្តេញជនអន្តោប្រវេសន៍យួនខុសច្បាប់ណាអ្នកដែលបានមកនៅហើយកាត់កូនកាត់ចៅនៅលើទឹកដីកម្ពុជាជារឿងមួយដែលយើងត្រូវតែអនុវត្តនៅច្បាប់សិទ្ធិជាតិឬក៏ច្បាប់អន្តោប្រវេសន៍ក៏ប៉ុន្តែអ្នកដែលមករស់នៅធ្វើការមករកស៊ីដណ្ដើមមុខរបរផលប្រយោជន៍ប្រជាពលរដ្ឋខ្មែរហ្នឹងហើយមិនទាន់មានឯកសារត្រឹមត្រូវស្នាក់នៅដែលខុសច្បាប់ដែលយើងហៅថាជនអន្តោប្រវេសន៍ខុសច្បាប់ហ្នឹងតើលោកហ៊ុនសែនក៏ដូចជាបកពួកឬក៏នាយករដ្ឋមន្ត្រីឡើងតាមជើងខោអូវលោកហ៊ុនម៉ាណែតហ្នឹងហ៊ានបណ្តេញជនអន្តោប្រវេសន៍ទាំងអស់នោះទៅប្រទេសគេវិញឬក៏អត់ដូចជាប្រទេសវៀតណាមដូចជាប្រទេសចិនជាដើមហ្នឹងអញ្ចឹងយើងនៅបន្តតាមដានសកម្មភាពហ្នឹងឬក៏គ្រាន់តែជាការលើកឡើងបោកបញ្ឆោតប្រជាពលរដ្ឋខ្មែរថាអូសម្ដេចហ៊ុនសែននឹងខ្លាំងណាស់ហ៊ានប្រតិកម្មជាមួយនឹងមេដឹកនាំយួនឯជាដើមហ្នឹងគាត់តែជារឿងអីមួយផ្សារភ្ជាប់ជាមួយនឹងគម្រោងនៃការជីកប្រេងផ្សារភ្ជាប់ជាមួយនឹងការចោតប្រកាន់ទៅលោកប្រធានសមាជិកជាដើមដូចលោកឌីមេគាត់លើកឡើងថាលោកប្រធានសមាជិកបានចាក់ចំដំបៅបាទដំបៅហ្នឹងគឺដំបៅចង់ខ្លាចទៅជាមហារាជហើយអញ្ចឹងហើយអ្វីដែលលោកហ៊ុនសែនកំពុងតែជួបបញ្ហានោះគឺងាកទៅខាងចិនគឺប៉ះយួនញៀកមកខាងយួនគឺប៉ះចិនហើយដូច្នេះរឿងទាំងអស់នេះគឺទុកឲ្យយួនហើយនឹងចិនធ្វើកហ៊ុនសែនឬក៏យកហ៊ុនសែនទៅស្ងោសុបចោះសម្រាប់យើងគឺយើងបន្តតាមដានហើយនឹងមានអ្វីថ្មីបន្ថែមគឺយើងទាំង3រូបនឹងចូលខ្លួនក្នុងការបកស្រាយបាទមុននឹងបញ្ចប់ឬក៏ជម្រាបលាបងប្អូនវិក្កាមយើងក៏ដូចជាប្រិមិត្តរបស់យើងគឺខ្ញុំសូមអាននៅខមមិនមួយដែលពាក់ព័ន្ធទៅនឹងការលើកឡើងរបស់យើងខ្ញុំទាំង3នាក់ដែរគាត់ថាបើខ្មែរម្នាក់ៗនៅតែមិនភ្ញាក់ខ្លួនដូរអំណាចទៅកូនហ៊ុនទេមិនបាន